អាឡាស័កស័កកោតោសប៉ាំងបើកើតហើយត្រូវតែប្រឹងរៀនកុំខ្ជិលអៀនព្រៀនបន្ទោសថាខ្លៅបុរាណថាហើយអស់សាមណែកុំធ្វើដែលត្រង់ក្តីពីងាយលំអត់បំរើអ្នកជាបាតជាជូនបនទៅម្ដាយនោះទើបគប់ផងហើយថាកុំឲ្យថាបួហើយមិនប្រឹងរៀនកុំខ្ជិលអៀនព្រៀនបន្ទោសថាខ្លៅណាបុរាណរំលឹកនេនពីដើមដូច្នេះហើយមានន័យថាដុំដៃតន់នៅក្តៅបដៅមនុស្សតន់នៅក្មេងប្រពុតអត់ឲ្យខ្ជិលទេលោកថាអាឡប់អាឡាស័កស័កកោតោសប៉ាំងតែខ្ជិលជាអូសអត់មានចំណេះដាក់ខ្លួនទេរួយអាសប៉ាស័កកោតោឋណាំងតែអត់មានចំណេះដាក់ខ្លួនអានឹងហមម្លេះហើយដើររើសអេតចាយឬកំប៉ុងអត់មានមុខលបអីរត់ទ្របទេហើយអត់មានចំណេះនឹងខ្លួនអត់អាចរត់ទ្របសម្បត្តិបានទេអធិណាស័កកោតោមិត្តតាំងរួចតអត់មានទ្រព្យសម្បត្តិគេមិនសូវរាប់អានទេបើអ្នកមករាប់អានយើងសិតតែសេរីដូចគ្នានោះឯងបើដូច្នេះអ្នកមានអ្នកល្អគេមិនសូវរាប់រទេបើយើងមានទ្រព្យសម្បត្តិមិនខ្វះទេញាតញោមឲ្យសម្បូរណាហើយអមិតតាសៈកោតោសុខំឲ្យតែបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកទៅរកបុណ្យទៅរនពៀនឯណាក៏មិនឃើញដែរញោមអាឡ័យតែខ្វល់ខ្វាយអញ្ចឹងដូចជាអត់បានសុខបើគិតមើលទៅអត់មានទ្រព្យសម្បត្តិតាមលំដាប់ទៅវាអត់សុខតែបានព្រឹកខ្វះល្ងាចបានល្ងាចខ្វះព្រឹកឃើញតែជាពាក់គេឃើញតែខ្វះឲ្យបបួលទៅបុណ្យឯណាក៏មិនសប្បាយបបួលទៅនិព្វានឯណាក៏ទៅមិនរួចដែរដូច្នេះដើមហេតុមកទៅពីអត់ចំណេះនឹងខ្លួនបានគេឲ្យខំរៀនពីខាងដើមរួចដល់តែបានចំណេះបានចេះដឹងហើយលោកឲ្យប្រឹងរកទ្រព្យសម្បត្តិអត់ខ្ជិលទេណានាថាកាន់ពុទ្ធសាសនានាំឲ្យក្រថាខុសទៅទេតាមពិតកាន់ពុទ្ធសាសនានាំឲ្យមានប្រទេសលើពិភពលោកដែលសេដ្ឋកិច្ចខ្លាំងមកពីគេធ្វើដូចពាក្យព្រះឯប្រទេសយើងជួនកាលកាន់សាសនាពុទ្ធប៉ុន្តែយើងធ្វើប្រហែសអាឡ័យតែដើរលេងលបែងទៅពីទៅពីអត់ប្រឹងធ្វើការឲ្យដល់លក្របន្ទោថាមកវិជឿពុទ្ធសាសនានឹងបានក្រប៉ុន្តែពុទ្ធមានឲ្យយើងទៅប្រព្រឹត្តអាបែងលបែងអាបាយភូមិដើរលេងទៅពីអីតាមពិតពុទ្ធលោកថាអត់ឋានសម្បត្តិឲ្យប្រឹងរកទ្រព្យសម្បត្តិកុំត្អូញតែព្រឹកពេកល្ងាចពេកក្តៅពេកត្រជាក់ពេកអរិយកសម្បត្តិបានទ្រព្យមកឲ្យថែរក្សាឲ្យមែនតែនកុំចាយវាយខ្ជះខ្ជាយឲ្យសោះកល្យាណមិត្តតាឲ្យសែបគប់តអ្នកចេះអ្នកដឹងអ្នកប្រឹងរកទទួលទានបានឲ្យកុំទៅសែបគប់បាបប្រមិតសមៈជីវិតាចិញ្ចឹមជីវិតនឹងឲ្យស្មើកុំបាន10ចាយ20កុំបាន20ចាយ40បើដូច្នេះត្រូវបែងចែកខ្ទង់ចំណាយឲ្យច្បាស់បានលោកប្រាប់ពិធីខ្ទង់ចំណាយថា4ផ្នែកយ៉ាងហោចចាយ4ផ្នែកអ៊ីនាងតាមិអ៊ីនាងមញ្ចាមិសាទនេនិកន្ទេមិពហុតេឆៈពេមិមានន័យថាមួយផ្នែកសងបំណុលចាស់មួយផ្នែកបុលបំណុលថ្មីមួយផ្នែកបោះក្នុងជ្រោះជ្រៅមួយផ្នែកកប់ទុកជាកំណប់ព្រេងអាសងបំណុលចាស់នឹងបានដល់អីបានដល់ចិញ្ចឹមម៉ែឪទំនុកបំរុងគាត់នៅរស់ជូនបាយទឹកនំចំណីត្រីសាច់សពុតសៅអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសធ្វើបុណ្យជូនគាត់ចម្រើនបជនអីអញ្ចឹងអានឹងគាត់នៅរស់ហើយគាត់ស្លាប់ទៅឧទ្ទិសកុសលផលបុណ្យតាមបែបតក្កិណានុបទានបែងមកផ្នែកមកផ្នែកខាងឪពុកម្ដាយនឹងគេហៅថាសងបំណុលចាស់រួចបែងមកផ្នែកទៀតទៅចិញ្ចឹមកូនចៅឯណោះគេហៅថាបុលបំណុលថ្មីបែងមកផ្នែកទៀតយកមកចិញ្ចឹមទំនុកបំរុងខ្លួនយើងក្រែងមានជំងឺឈឺអាពាហ៍ថ្ងៃមុខថ្ងៃក្រោយអានឹងគេហៅថាបោះចោះក្នុងជ្រោះជ្រៅរួចបែងមកផ្នែកទៀតសម្រាប់ធ្វើបុណ្យអបស្ទប់ជីវិតតែយើងអត់បន់អត់មានបន់ជួយទេអានឹងជីវិតរស់មិនបានយូរប្រមាណបុរាណលោកប្រៀបថាអញ្ចេះញោមដូចសត្វសនក់វាពំសាច់ម្ដុំរត់វាអត់បាយយូរហើយវាឃ្លានណាស់ហើយស្គាល់សនក់ឲ្យអត់នោះឆ្កែនោះឆ្កែវាឃ្លានបាយយូរហើយវាពំសាច់ម្ដុំរត់ដល់ទៅវារត់ទៅវាខ្លាចគេទៅដើមតែឈប់ស៊ីគេមកទៅដើមបើអញ្ចឹងកុំអាឈប់ស៊ីរត់ឲ្យបានឆ្ងាយរត់យកតែមែនទែនទឹកទៅរត់រហូតដល់ដាច់ខ្យល់ស្លាប់បដោយអត់បានហូបហើយទ្រព្យសម្បត្តិអាសាច់នឹងក៏ចោលចឹងបានលោកថាមនុស្សយើងទាំងអស់គ្នាបើយើងប្រឹងរកទ្រព្យសម្បត្តិចង់មានចង់បានបើកាលមានបានហើយគួរតែគិតសេចក្តីសុខដល់ជីវិតផងចង់ឲ្យរស់បានយូរឲ្យអត់បើចង់ឲ្យរស់បានយូរតើឲ្យចំណីដល់ជីវិតដែរចំណីរបស់វាមិនមែនត្រឹមតែបាយហូបប៉ុណ្ណឹងទេតើមានបុណ្យជួយទ្រទ្រង់បានរស់បានយូរហើយមិនថាតែខ្មែរទេញោមអ្នកអាមេរិកកាំងសេដ្ឋី Bill Gates លោកដេញជាប់ស្ទីលម្ចាស់ក្រុមហ៊ុន iPhone ហ្នឹងក៏គាត់និយាយប្រាប់ដែរមុននឹងស្លាប់ទៅគាត់ថាមនុស្សយើងណាបើសិនជារកទ្រព្យសម្បត្តិល្មមចាំខ្លួនបានហើយឈប់លោកជាមួយនឹងជីវិតទៀតទៅគួរតែកសាងស្អីសម្រាប់ជាប្រយោជន៍ដល់មនុស្សជាតិសម្រាប់អនុស្សាវរីយ៍នៃជីវិតឲ្យមានប្រវត្តិរូបល្អដើម្បីធ្វើឲ្យជីវិតបានសុខសប្បាយដើម្បីអត់ពីយើងទៅមានកេរ្តិ៍ឈ្មោះនៅលើពិភពលោកនឹងម្ចាស់ក្រុមហ៊ុនតកែ Apple ហ្នឹង
ហើយយកមើលគេជនជាតិអាមេរិកកាំងផងគេផ្ដាំយើងអញ្ចឹងដែរម្ល៉េះហើយពុទ្ធសាសនាយើងគិតមើលទៅប្រទេសណាដែលសេដ្ឋកិច្ចខ្លាំងគឺគេអនុវត្តតាមគោលការណ៍ព្រះគឺទី1គេប្រឹងរកទី2គេថែអាសាទី3គេសែតគប់រនអ្នកដែលបកែរកទទួលទានហ្នឹងហើយទី4គឺគេបែងចែកខ្ទង់ចំណាយច្បាស់លាស់អញ្ចឹងទោះបីគេមិនកាន់សាសនាពុទ្ធប៉ុន្តែគេអនុវត្តដូចសាសនាពុទ្ធឯយើងកាន់សាសនាពុទ្ធជួនកាលអាឡ័យទៅដើរលេងលបែងចេះលបែងចុះធ្វើប្រហែលក្អែចិត្តអត់ប្រឹងរកទ្រព្យសម្បត្តិបែរទៅជាបន្ទោសថាក្រចេះអាហ្នឹងហើយបានយើងលើកឡើងមកថាជីវិតដែលរស់រានមានសពថ្ងៃអាស្រ័យបុណ្យចាស់ទ្រព្យសម្បត្តិមានខ្លះអាស្រ័យបុណ្យចាស់នឹងការប្រឹងក្នុងបច្ចុប្បន្នប៉ុន្តែចង់ឲ្យជីវិតនេះតទៅមុខទៀតហ្នឹងគឺកូនចៅធ្វើបុណ្យចម្រើនបច្ចុប្បន្នជូនដល់លោកឪពុកអ្នកម្ដាយអាត្មាភាពមាននិទានជូនញោមខ្លះជាធរជាអាជារឿងនិទានខ្លះនិយាយពីអ្នកដែលធ្វេសប្រហែសក្នុងជីវិតនាងម្នាក់ឈ្មោះនាងសេរនីអាយុ18ឆ្នាំហើយស្អាតជាងអាត្មាស្អាតខ្លាំងប៉ុន្តែទាស់តែនាងនឹងម៉ែឪហាមមិនស្ដាប់ប្រាប់មិនតាមកើតមកចេះរឹងរូសស្ដីឲ្យម៉ែឲ្យឪសិតតែជំនឿចាស់កំរិលវាមានទៅនរកប្រែតខ្មោចព្រាយបីសាចទេវតាប្រអិនប្រព្រំស្អីគ្មានបុណ្យគ្មានបាបស្អីទេកុំទៅជឿទៅធ្វើបុណ្យអីមិនជឿទេវប្បធម៌ក៏មិនរៀនប្រពៃណីក៏មិនរៀនទំនៀមទម្លាប់ខ្លួនក៏មិនរៀនមិនចេះរិះគន់ជេរបតិចផ្ដាសាអាចារ្យជេរអាចារ្យជេរប្រសង់ប្រមាថដល់យាយតាពុទ្ធបរិស័ទទាំងអស់សិតតែគេល្ងឹតគេល្ងងគេមិនចេះដឹងអីហើយតែអញ្ចឹងរហូតជំទាស់ទៅជាមួយឪពុកម្ដាយថ្ងៃមួយចំថ្ងៃឧបោសថដូចថ្ងៃហ្នឹងអញ្ចឹងនាងដើរមកក្នុងវត្តស្រាប់តែយាយឃើញអញ្ចឹងក៏ហៅថាអ្នកចៅអើយមកនេះមករៀបចំភេសជ្ជៈអីប្រគិនប្រសងអីគេណាចៅនាងនោះងាកមកស្ដីឲ្យតែមកវាចាស់កម្រិលពេកហើយយាយហួសសម័យហើយទៅជឿអីអារឿងបុណ្យបាបអារឿងស្អីណានោះសិតតែយាយអស់នឹងចាញ់បោកគេជាជំនឿចាស់កម្រិលស្អីស្ដីឲ្យយាយមកស្ពឹកមុខយាយហួសនឹងថ្លែងទៅមកខ្ញុំគ្មានវាចានឹងថ្លែងទេម៉ាក់នេះទៅហើយងាកមើលមុខគ្នាឯងហៅគេធ្វើបុណ្យគេស្ដីឲ្យឯងមកឆ្អែតនាងក៏ដើរចេញក្រៅវត្តទៅផ្ទះទៅបានតែ2 3ថ្ងៃក្រោយមកស្រាប់តែនាងស្លាប់នោះរឿងធំត្រង់ស្លាប់ក្មេងច្រើនតែយល់ថាខ្ញុំមិនតាន់ធ្វើបុណ្យទេខ្ញុំនៅក្មេងចាំចាស់ចាំធ្វើបុណ្យច្រើនតែយល់អញ្ចឹងប៉ុន្តែអាសេចក្តីស្លាប់នឹងវាអត់រើសចាស់រើសក្មេងទេនេះប្រហែលឆ្នាំចុងក្រោយនេះណាញោមបើសិនជាយើងរាប់ពីអ្នកស្ថិតិអ្នកស្លាប់តាំងពីគ្រោះថ្នាក់ចរាចរណ៍លូតពីលើស្ពានអ្នកសម្លាប់ខ្លួនលេបថ្នាំអ្នកកើតជំងឺអ្នកឆ្លោះគ្នាអ្នកអីទៀតបើបោកសរុបមែនតែនទៅចាស់តដើមស្លាប់អត់តាន់ក្មេងទេប្រហែលឆ្នាំហ្នឹងគឺថាក្មេងតដើមស្លាប់ឈ្នះយើងហើយញោមមកឲ្យក្មេងតដើមស្លាប់ឃើញតែចាស់ទៅសូត្រធម៌ឲ្យក្មេងឃើញតែចាស់ទៅបូជាសពក្មេងលាស់ណាឥឡូវនេះមិនត្រឹមតែដើមស្លាប់ទេតដើមទឹកស្កូវមុនចាស់ទៀតក៏សឹងតែមានដែរណាបើដូច្នេះហើយក្មេងក៏ចេះស្លាប់ចាស់ក៏ចេះស្លាប់ប៉ុន្តែចាស់គាត់ធ្លាប់មានសាលមានទានខ្លះគាត់ស្លាប់ទៅលឺតំណែងថាចាប់កំណើតកើតកូនយាយនេះកូនតានោះអីខ្លះដែរណាប៉ុន្តែក្មេងនេះទៅស្លាប់ទៅដូចជាបាត់ដំណឹងចឹងនៅមកគ្មានឃើញមកកើតកូនពីណាអានឹងមកពីគ្នាខ្វះបុណ្យណាអត់តាន់បានធ្វើអីត្រាប់តែស្លាប់អញ្ចឹងនាងសេរនីនឹងស្លាប់ហើយអត់មានបុណ្យមកកើតជាមនុស្សទៅកើតជាប្រែតនៅក្នុងព្រៃកន្លែងគេចោលខ្មោចញោមមកញោមគ្នាមានកម្មមិនអាចមកផ្ទះបានលូនលឹកខ្ទុះលឹកឈាមគម្រងសាកសពម៉ូតនេះមួកកន្លែងគេចោលខ្មោចពីព្រោះនៅសង្គមហ្នឹងគេបោះខ្មោចចោលក្នុងព្រៃនាងទៅលឹកតែខ្ទុះឈាមខ្មោចនឹងរាល់ថ្ងៃវេទនាណាស់ស្រាប់តែ2 3ឆ្នាំក្រោយមកទៀតអ្នកស្រុកនាងដែលគេរស់ស៊ីចំនួនជួញប្រែតាមប្រទេសគេបោអាទេសទៅយប់ត្រង់ណាគេដេកត្រង់ហ្នឹងដល់គេធ្វើដំណើរឆ្លងកាត់ដងព្រៃហ្នឹងទៅសូរិយាក៏អស់ស្ដំគាត់អលុតប្រសូសែងទៅក៏គេនាំគ្នាឈប់អាទេសដាំបាយហូបនៅតែហ្នឹងសម្រាប់នឹងមកយកពេលប្រលប់ចាស់ថាម៉ោងខ្មោចចេញដើររស់ស៊ីស្រាប់តែនាងនឹងចេញមកឃើញតានឹងមើលស្គាល់អូអ្នកស្រុកភូមិឯងតើឯងមើលគាត់ឃើញប៉ុន្តែគាត់មើលឯងមិនឃើញព្រោះឯងនឹងវាជាប្រែតវាមានតែរូបរាងកាយមិនប្រកបមានតែចិត្តវិញ្ញាណដូចមនុស្សដែរប៉ុន្តែរូបរាងកាយអត់ប្រកបគេហៅអតិសមានកាយយើងពិបាកនិយាយយើងហៅថាមានតែកំណើតព្រលឹងអញ្ចឹងទៅចុះ
mà là hai dương mơ mình khơi pan po nâng mơ dương khơi niềng nâng trong đăng ngày ta nâng khơi như mong niềm mất luôn ở khơi phần này sao ta nó như ở cả nhang sẽ thà này hơi nàng ai nâng chi ấy hả không mau pri bay xa trong lòng và lại nhóm tao men thế niềng thà lục ta nhóm mua xe đần đi nơi sọc phun chỉ môi lục ta đai lục ta miền chăm thế ta rồi nó khơi ta chờ xe đần đi nó khơi như hơi chờ anh slap bay 4 năm hơi chờ anh từ ca đây na chứ niềng thà lục ta nhóm miền cầm thôn na nhóm phẩm mát cà phê đo cha mưa nghe dây ta cha bà xong mình chỉ để thla nông bon của sol hơi thưa nơm bơ cọ chi đây tha bà mát cà phê đo kia lấy cam pia slap máu một cao chỉ prep ở trong này hà nơi tin đi miền cam mình ai từ tia bàn tây lục ta nhóm xóm xua mai nhóm quạt sọc tụcយ៉ាងណាta tham mà đái sọc tê bàn để quạt chả chỉ ria hơi niềng slap chào quạt máu quạt nữ tại mình này anh niềng có đâm thà lục ta nhóm xôm đâm từ prap mai nhóm phong tham mía nhóm có buôn san cả hấp nạ krong kre cả lạnh nhóm đê ở quạt cài miền nung màu bay chỉ pi môi chấm này thôi bọn này nhóm phong môi chấm này tục ở quạt trái về cho bao sân chỉ quạt mình chui nhóm tê nhóm mình đang thật khai cho năm na đừng chạy ruột pi cầm nào ni tên là ta chui nhóm phong phát đâm ban phần đấy bắt sờ máu nâng từ bình thường ta có riêng trong cả lạnh sầm ra nơi tin nung mà dục hay thà má cao chết thà sầm ran lụa đai thà má ta khơi bên này là hỏi lên lụa rồi coi chăm mơ là màu cành màu tiết bàn vậy kia tiết che ta còn sầm ran lụa và lâm lang của bò tê hồ hai chân máu bên mặt đỏ tè niềng nắng chụp ở tê rút từ bạp giấy thầy dây kiểm chụp con vậy nhầm chụp con vậy dây nó tụt sang mang băng phôi băng nói hả chụp con kia bên na thầy dây niềng cao chỉ prep mà bằng hai luôn mà lết cái lại prey cái chào không mau ở cho niềng tham mai khla niềng tham mía buồn san cả hấp bẩn nạ nơi crom kre cái lại niềng đế ở được dây cài máu bay chỉ pi mà chấm này thôi bọn này niềng phong mà chấm này tộc trai về cho niềng tha bờ sân chim mình chui thế mình đang thạc khai cho năm na rồi pi cầm nát nâng thế dây lư tập nắng từ tiên chộp chích acrom kre nâng mang cài bàn mía buồn san cả hấp bẩn nạ men mong coi càn mía sân nó con dùng tập này ra hàm sân nó tham ấy sân nó thà con này con trong miên con trong banปันแต่คนอดเชื่อบนซะคนก็จะพิโรตรอบสมบัติแต่มาย่างก็จะปินซอมแต่มาย่างปันแต่คนอดเมียนเชื่อบนซะมาละหอยคนเคยเตะตรอบคนมันบาเตะตรอบเนยจีตรอบเมียเนยจีเมียปันแต่ชีวิตคนมันอาจจะรู้ในใจตรอบในบานเตะปลุกคนกว่าบนบางสันจีคนเมียนบนคลานะคนอดตอนสลับเตะคนหนึ่งรู้อายุเว้นคนหนึ่งในใจตรอบนึงอ่ะปัญหานั่งไงคนยัยมันสดับคนมันพร้อมเชื่อบนซะเคยเตะเคยคนสลับเตะจอตรอบอดบานใจเตะบานแม่นั่งสันนอกปีนั่งอ่ะก็ถือบนอดตื่นแต่เอาคนนั่งก็ตัวพอดบนแต่การนองทานสัวเตวโลกไอเยนแน่ระสาวสัลปรำจำสัลปมไว้ดอลสลับเตแต่การจิตเตวทิดาที่จูบเคลียร์เศร้าสมบัติตับเนยเลยนอกเตียเตอนี่เลิกลางทาบานมาได้เนื้อรู้สำนางไงมาได้ช่วยบ้านอะไรบ้านศพจำรานขนมแต่การจิตปลายมันดังเป็นนาช่วยเป็นนาที่นั่นยอมให้เปียมาได้ได้กูเอาสนอกูเอาจำจิตเล็กนู้ตรองเปียมามัดได้ยมยึดกับพิจารณาเมื่อทาบาสันจิโกนเชื่อบอลคลาคนหนึ่งรู้อายุบานเว้นคนในใจตรอบนั่งอ่ะปันดาวสาคนมันเชื่อบอลซอกเคยที่ตรอบสมบัติคนอัดบัตเต้ในแต่เมียนได้ปันแต่คนมันอาจจะรู้ในใจตรอบหนึ่งบานเต้ปลุกออกบอลตรงชีวิตจังหายบานเชียประพุทธโลกสำได้เนี่ยแวะตีบุญมันนอถ้ากบตกจีกับนกเปลี่ยนคือเพื่อบอลกุศลคลาดดำใบตรงอายุชีวิตไอ้บานเว้นบานยังเปรเปียมามัดท่าจุมรานไปจนเอาอายุนั่งบานเว้นคือเขาเอาชาบสลับดำใบในใจตรอบสมบัตินั่งต่อแต่ตีนะโยมนั่งเมียนในจังหายบาสันจะยังกัดปีเรื่องสลับตัวเองcái tham mà nôn nè slap nâng miền bảy miền buồn hai đợt nôn mày slap nâng miền buồn tuy mối slap để ở hà dụ miền này tham mà nôn dương nâng mình ai nơi đó pi pon nam ấy và lấy lục hàng thải dụ khởi dẹp mà nè tuy pi slap để ở bon cái hàng thải cam mà khởi dẹp mà nè rồi dương hàng thải pon nhé khởi dẹp mà nè trọp nâng miền bài nâng miền lười nâng miền trai bài nâng miền hộp pan ta bị ở bon cứ slap à ta nâng nghe vô men ten trong thả miền nẹt là con gì chơi còn thắc nhóm con từ kho tham xuân là pin xây rồi lôi ở từ miền trai bài miền hộp miền tè thôn từ đông cua ăn năng ngơi tham xuân ăn năng ngơi nập pin miền này từ năng ở từ miền lôi miền trọp sầm bát ăn năng ngơi tham xuân pan này dừng dây pin nẹt slap
តាំងពីនៅទីពេទ្យតាំងពីនៅផ្ទះអាយុ20 30 40នោះសុទ្ធតែស្លាប់ដោយសារអស់លុយឯងសុទ្ធតែស្លាប់ដោយសារអស់បាយឯងលុយនៅមានចាយបាយនៅមានហូបប៉ុន្តែមនុស្សនឹងស្លាប់ទៅហើយដោយសារអីតាមពិតដោយសារអស់បុណ្យគេអត់បានគិតទៅនឹងយើងមើលឃើញទេទ្រព្យនៅមានលុយនៅមានមែនប៉ុន្តែបើអស់បុណ្យស្លាប់ហើយយើងគិតថាឲ្យតែមានលុយចាយបាយហូបអានឹងឋានសុខឋានសួគ៌ហើយប៉ុន្តែអ្នកស្លាប់ទៅមិនមែនសិតតែអស់លុយឯណានៅលុយក៏ចេះស្លាប់ដែរបើដូច្នេះហើយតើតែមានបុណ្យបើអស់បុណ្យស្លាប់បានក្នុងធម៌លោកហៅថាបញ្ញកយមរណៈស្លាប់ដោយសារអស់បុណ្យអាត្រង់នឹងហើយបានយើងខ្លាចអស់បុណ្យយើងនាំគ្នាសពបុណ្យបញ្ចូលបន្ថែមនឹងគឺធ្វើបុណ្យចម្រើនបច្ចុប្បន្នទី3គេហៅថាឧបយកយមរណៈស្លាប់ដោយអស់ទាំងពីរទាំងអាយុទាំងបុណ្យតំណាលគ្នាឯទី4ស្លាប់ដោយឧបច្ឆេតកកម្មមុនីគឺកម្មពៀចូលមកកាត់ផ្ដាច់ហើយស្គាល់កម្មពៀចូលមកកាត់ផ្ដាច់អីអត់គេថាឈាមស្រែកស្បែកហៅកម្មពៀចូលមកកាត់ផ្ដាច់កិច្ចមិនផុតរត់មិនរួចបានជាឧបាសកម្នាក់គាត់មកស្ដាប់ធម៌មកយកទល់ភ្លឺព្រឹកឡើងចេញទៅក្រៅវត្តកំពុងទៅលុបមុខគេដេញចោលពីភូមិរត់មកចោលវាតល់តម្រេះវាបោះអាកញ្ចប់មាសមកក្បែរតាហ្នឹងចោលរត់បាត់អ្នកដេញចោលឃើញតានឹងនៅក្បែរកញ្ចប់មាសគេវាយតានឹងស្លាប់ដល់តែវាយស្លាប់កើតពាក្យចាមរាមថាណែបើកុំមកធ្វើបុណ្យនឹងមិនស្លាប់ទេដោយសារមកស្ដាប់ធម៌បានស្លាប់អញ្ចឹងកើតពាក្យចាមរាមទាំងលោកឡើងទៀតភិក្ខុសង្ឃថាមែនហ្នឹងបើកុំតែមកស្ដាប់ធម៌ហ្នឹងមិនស្លាប់ទេប៉ុន្តែមកពីគាត់មកស្ដាប់ធម៌ហ្នឹងបានគេវាយស្លាប់បានពុទ្ធលោកបំភ្លឺថាមិនមែនស្លាប់ដោយសារគេស្ដាប់ធម៌មិនមែនស្លាប់ដោយសារគេមកធ្វើបុណ្យទេគាត់មុខតែត្រូវស្លាប់ហើយប៉ុន្តែមុននឹងស្លាប់បានមកធ្វើបុណ្យបានមកស្ដាប់ធម៌នេះគាត់ស្លាប់ទៅសំណាងនឹងបានកើតជាមនុស្សទេវតាហើយបើសិនជាមិនបានមកស្ដាប់ធម៌មិនបានមកធ្វើបុណ្យក៏ជីវិតនឹងត្រូវតែស្លាប់ដែរព្រោះកម្មពៀវាតាមតន់ពីជាតិមុនជាអ្នកចម្លងដឲ្យគេឃើញប្រពន្ធគេស្អាតឃើញគេមានទ្រព្យសម្បត្តិច្រើនចម្លងដល់កដាលទលេវាយគេទម្លាក់ទឹកយកប្រពន្ធនឹងរងយកប្រពន្ធយកទាំងទ្រព្យកម្មពៀនឹងវាតាមតន់បានជាគាត់នឹងឯងត្រូវគេសម្លាប់ពេលហ្នឹងញោមមើលឃើញដែរវាមានហេតុផលអញ្ចឹងតាបើមិនជាមិនមកស្ដាប់ធម៌ហ្នឹងក៏ត្រូវតែគេស្លាប់គេសម្លាប់ដែរព្រោះកម្មចាស់អាហ្នឹងគេហៅកម្មពៀមកកាត់ផ្ដាច់ណាញោមនាងសាមាវតីបង្រើតែប្រពុតធ្វើតែបន់ស្រាប់តែគេដុតឆេះជាមួយនឹងបរិវាររាប់រយនាក់នៅក្នុងផ្ទះលន់មាត់ទៀតហើយមិនក៏បង្រើតែព្រះបង្រើតែបន់មិនក៏អាយុខ្លីគេដុតឆេះទាំងរូបហើយមិនក៏ឃើញបន់ជួយតាមពិតនាងកម្មចាស់តាមតន់ទេឯបន់បច្ចុប្បន្ននឹងឲ្យផលក្នុងលំដាប់តទៅទៀតណាញោមបើនាងមិនធ្វើបន់ទេក៏នាងត្រូវគេដុតទាំងរូបដែរមកពីអីពីជាតិមុនខ្លួនឯងជាសេនាបរិវារកមហេសីស្ដេចអញ្ចឹងដែរទៅងូតទឹកលេងទៅឡើងពីទឹកទៅល្ងាទៅដុតអាដេញសម្រាប់ហ្នឹងអាំងភ្លើងដុតវាភ្លេចមើលបច្ចេកពុទ្ធលោកគង់នៅក្នុងសម្រាប់ហ្នឹងដល់តែឃើញហើយចំណាំមុខលោកហ្នឹងតែងតែចូលវាំងតែដឹងដល់ស្ដេចររឿងបើអញ្ចឹងដុតកំតិចបំបត្តិភ័ស្តុតាងពុកសម្រាប់ពីលើលោកដុតទៅមានតែឆេះលោកអីកម្មពៀបានខ្លួនឯងត្រូវគេដុតឆេះវិញនឹងខ្ញុំមើលគាត់ដែរវាមានហេតុផលចាស់មកអញ្ចឹងបានគេហៅថាកម្មពៀមកកាត់ផ្ដាច់មានយាយមួយនោះគេទៅហៅកថាគាត់ថាគាត់មិនទៅទេថ្ងៃហ្នឹងរាសីគាត់ធ្លាក់តាមក្បួនគាត់ទៅខ្លាចគ្រោះថ្នាក់គាត់ទៅហែកថានេះម្យ៉ាងគាត់រៀងនៅក្មេងដែរគាត់ថាចាំចាស់អត់ឲ្យគេទៅចុះគាត់ចាំផ្ទះដាក់ប៉ៅអ៊ីដេកនៅខាងក្រៅជាងផ្ទះហ្នឹងមិនដឹងជាឡានដាច់ជាកោតមកពីណាញោមដាច់មកចូលមកបុកគាត់ស្លាប់ដល់ក្នុងផ្ទះហ្នឹងទៅទៀតអ្នកទៅកថាមកវិញគេរស់ទាំងអស់មកធ្វើបន់នៅយាយហ្នឹងហ្មងយាយហ្នឹងក៏ខ្លាចស្លាប់ពេកមកនៅស្លាប់ក្នុងផ្ទះអញ្ចឹងបានថាអារឿងស្លាប់នេះកិច្ចបំផុតតាមពិតវាជាកម្មចាស់មកទេអ្នកទៅកថាគេរស់អាយុវែងលន់ឯអាយុខ្លីអានឹងកម្មចាស់ប៉ុន្តែចុះបើសិនជាម៉ែយើងឪយើងគាត់មានកម្មមកដែរតែយើងត្រូវធ្វើមិនចម្រើនបច្ចុប្បន្នហ្នឹងបញ្ជាក់ឡើងវិញថាស្លាប់ដោយសារហេតុ4យ៉ាងទី1អស់អាយុទី2អស់កម្មទី3អស់ទាំងពីរទី4ដោយកម្មពៀចូលមកកាត់ផ្ដាច់ហើយដើម្បីឲ្យបានអាយុរស់បានវែងគេគិតអញ្ចេះគេថាបើម៉ែនឹងឆាប់ស្លាប់ដោយសារអត់បាយយើងរកបាយមកទុកឲ្យគាត់ហូបហើយបើគាត់ឆាប់ស្លាប់ដោយសារកើតជំងឺយើងរកថ្នាំនឹងព្យាបាលគាត់ហើយដល់គាត់ស្លាប់ដោយសារគ្រោះថ្នាក់ចរាចរណ៍យើងបង្កើនការប្រុងប្រយ័ត្នហើយបើគាត់ស្លាប់ដោយសារអស់បុណ្យយើងត្រូវធ្វើម៉េចត្រូវធ្វើបុណ្យជូនគាត់បន្ថែមចុះបើគាត់ស្លាប់ដោយសារកម្មពៀដែលកម្មពៀមកកាត់ផ្ដាច់ដូចមិញនេះឧបចេតកកម្មមុនីនេះតើយើងមានវិធីជួយរំដោះជួយសង្គ្រោះអត់ក្នុងសាសនានេះមានណាញោមហេអាម៉េចក៏ធ្វើកម្មហើយមានវិធីដោះមានតាឧបមាយើងជាពាក់លុយគេលក្ខខណ្ឌត្រូវទៅសងគេជាពាក់លុយគេត្រូវទៅសងប៉ុន្តែយើងអាចមិនសងក៏បានដែរក្នុងករណីម្ចាស់បំណុលគេដូរចិត្តគេថាឥឡូវជាពាក់ខ្ញុំប្រមាណនោះខ្ញុំលែងទីឲ្យខ្ញុំឲ្យណែឯងដាច់ហើយបើគេថាអញ្ចឹងហើយចាំបាច់សងធ្វើអីណាញោមនោះឃើញដែរវាអាចអញ្ចឹង
chỉ biết từ ta xóm pan nó bị cái đồ chặt đấy cái thằng cái lên tia cái ao này đắt chẳng dương vô bàn giang là mình sạt khla vì trong pia chỉ mua dương pan nó bị đồ chặt luôn vì thả lời tục ở kia ruột cho lên thứ ba cái việc đồ chặt đời xa khơi dương nó lại chỉ còn sạt pre hay này đó chẳng hay con trai của phật đấy cái lên biết đấy tục ở ruột cho cái đồ chặt dương ai chỉ ruột tận năng là tham ăn này tiền riêng thom mà bọt môi nhôm sẽ đọc riêng can là cả này dạ cả này riêng dạ cả này nhôm nhiệt bột thập bò là sạt pi đám ở đây và pôn nâng pi nè ở đây nâng pro và pôn nâng sài riệp ca hỏi ọt miên côn mà crop so snai hà ní pin hai gặp họp dạp chừng chuột từ tiệp chuột mà đong là pram của môi mà giờ bọc cái ọt miên côn so mà đại khmei pay na ọt miên côn to pui ban na thay asa trọp bơi chẳng từ rồi sài khmei mà nè vô màu thôi chỉ và pôn trong đam mê ở cái to pui sài khmei nó bay còn bọc cái trồng co rồi pôn đam nứt than này ta côn ban từ lừa tì phi nứt trọp sầm bát với từ lừa côn kia ở bờ chẳng anh rồi vì thi tụm lẹ côn kia chào thua năm tụm lẹ con luôn ở hộp niềng ôn hộp năm này tới niềng ôn sau cuộc hiệp là o là xa co miền này nát niềng ôn hộp tới lẹ cò niềng nó chư ram ray chết slap đăng clone thà o anh tranh bao kê men tên tam bật kia trong cầm chai anh trong bằng này bằng lan côn anh so đôi chân này hào có riêng đánh cho slap có tăng chất trong pia nhung tăng chất trong pia thành niềng anh chầm mơ niềng anh cầm chai côn nhom nâng cầm chai côn niềng anh bình trong pia chẳng á slap tận niềng nâng slap máu mà cao chìm mê chma nó lược tia nè hết niềng pôn đào nó slap máu mà cao chìm mê mòn hết đôi chất mòn miên pongประมาณ chma nâng một xì cầm tích từng họ mà chiết chìm mê mòn mình đai ban côn môi và đai cái thế đăng tại chma si cầm tích từng ó chỉ vật trong coi nó bỏ món trong cầm nôm chma mong niềng anh si côn dương niềng anh chậm mưa miền pe miền bờ bên nào cả anh si cầm tích cô tiếng anh vinh đại cho slap tới từ cao chỉ khla là mê món từ cao chỉ khla mê chma từ cao chỉ mà rất sạch trơn kia phải chăm từ câu mong nhung ao từ khơi nhưng nâng si cầm tích côn nhưng nâng từng ó mà chiết chỉ mà rất nâng miên côn và đại cái môi thế khla nâng bị chuột cam pin chẳng nó bị chăm từ si côn nâng là hột đôi ta niềng mà rất đang cho cầm nôm vinh nhá niềng anh chỉ mơ chít coi anh miền pe anh đang si côn đang anh vinh đôi chất sần xom ca chong pia slap máu mà ca chỉ dẹt khẩn này cứ chỉ tua pre bay sai nó lơ phai đây mà nụ ri anh niềng kla nó slap máu mà ca chỉ mà nụ miền côn mình chạy côn thế nhở ban côn môi ra hay cái tham mấy ban mà nụ ra côn tam pất anh đang cầm pe chỉ môi pu mà nụ cứ dẹt khẩn này đang video anh dẹt khẩn này nó cứ môi pre bay sai si pe dương sai liền ngay đang anh tam mà tệ tam này phần tu rồi bỏ sầm đai của song rít chun nátពួកអាប់នេះបិសាច់ស៊ីពេហ្នឹងឯងពួកយៈកណីទៅពួកនេះវាចាំយកកូនយើងឲ្យទៅកើតមកស្លាប់អញ្ចឹងបានមានអ្នកខ្លះរើសកូនរហូតហ្នឹងមកវាជាប់កម្មពីអញ្ចឹងដែរតាកូនលើក្រោយប្រពន្ធប្តីនិយាយគ្នាថាណែបងយើងបើនៅស្រុកនេះមុខតកូនយើងស្លាប់ទៀតហើយពីព្រោះមានប្រហែលជាមានអមនុស្សខ្មោចព្រាយមកចាំយកកូនយើងឥឡូវយើងកុំនៅស្រុកនេះយើងរត់ទៅនៅស្រុកខាងម៉ែអញ្ចឹងប្រហែលជាអមនុស្សតាមមិនទាន់ទេនាំប្តីប្រពន្ធនាំកូនរត់មែនញោរត់ទៅដល់ម្ដុំតាមផ្លូវក្បែរវត្តចេតពុនស្រាប់តែអមនុស្សនឹងវាដេញតាមអាយ៉ានាងឯងចង់រត់ទេនាងឯងជាតិមុនស៊ីកូនយើងអស់មកជាតិគ្មានកូនមួយទេឥឡូវនាងឯងត្រូវតែឲ្យកូននាងឯងមកយើងស៊ីវិញដើម្បីរួចគ្នានាងឯងចង់រត់មិនឲ្យកូនមកយើងត្រូវតែតាមចាប់យកឲ្យបានអានឹងគេកម្មពីវាត្រូវចឹងកិច្ចមិនរត់មែនកិច្ចមិនរួចមែនខ្ញុំមើលឃើញណាប៉ុន្តែដល់តែពេលដេញទៅដល់តន់គ្នាក្បែរវត្តដល់តន់គ្នានាងប្តីប្រពន្ធនឹងហៅគ្នាឯងអើយគេមកហើយគេមកដល់ហើយនោះគេបង្ហាញឲ្យឃើញប្តីស្រស់ឥឡូវយើងគិតរត់ទៅណាក៏មិនរួចទេបើវាមកមានវាធំរយៈផងវាបង្ហាញខ្លួនវាមកចាប់យកកូនយើងហើយមានក្បែរវត្តអញ្ចឹងមានរត់ទៅព្រះជួយរត់ភ្លួចចូលក្នុងវត្តព្រះអង្គកំពុងទេសនាយកកូនមកថ្វាយព្រះហ្មងដាក់លើក្រែទេសពីមុខនឹងថ្វាយព្រះអង្គអមនុស្សនោះវាឃើញគេថ្វាយព្រះហើយមកតដាមិនបើគេថ្វាយព្រះហើយអញ្ចឹងទៅយកអញយករបស់ព្រះហើយចឹងអត់ហ៊ានយកទេអង្គុយនៅនឹងស្ដាប់ធម៌ដែរបានព្រះអង្គបញ្យល់ថាពីរងាប់ដោយការមិនចងពីបើសិនជាយើងចងពីគ្នាទៅវិញទៅមកមិនចេះចប់ទេថ្ងៃហ្នឹងប្រលះតាហ្នឹងឲ្យស្គាល់ស្នាដៃថ្ងៃក្រោយគេប្រលះយើងវិញថ្ងៃហ្នឹងប្រលះយាយហ្នឹងឲ្យស្គាល់ស្នាដៃម្ដងថ្ងៃក្រោយគេប្រលះយើងវិញថ្ងៃហ្នឹងវាយតាហ្នឹងឲ្យបែកធ្គាមម្ដងថ្ងៃក្រោយគេវាយយើងបែកធ្គាមវិញនៅតែវាយទៅវាយមកវាយទៅវិញមកអត់ចេះចប់រជាតិអញ្ចឹងចង់ឲ្យចប់ពីតតែយើងឈប់ចងពីអាអ្នកទាំងពីរនឹងអង្គុយស្ដាប់ធម៌នឹងគិតមើលទៅរាល់ជាតិមកចងពីឥឡូវលែងចងពីគ្នាទៅរាប់អានគ្នាជាមិត្តវិញអញ្ចឹងកូននឹងវាដូរចិត្តបាត់លែងយកអញ្ចឹងកូននឹងទុកអស់គេថ្វាយព្រះហើយលែងយកគេទុកឲ្យគេរស់ចុះឃើញកូននឹងបានអាយុវែងខ្ញុំមើលឃើញដែរតាមពិត
bởi vì cách tháp pia trai từ son đòi pia trai cô nâng ao kỳ xì với nhà lấy cô nâng kỳ lên xì cái tục ở ruột ở cô nâng ban là dụ ven đòi xa kỳ chỉ đẹp lá thoại màu pre chẳng ban ngày nâng con trai ở nhôm pia do nhôm xây và cái lục bạt thoại ở châu chỉ con sa pre Sama tiên sal hãy sâu thành nát thì mê sara năng anh nhang bột thô thò mô mê sara năng quật thọ đợt tì chỉ tì bằng nhôm không yên đây tì bằng từ bột thọ xong này chẳng dương khai chỉ con trai pre hãy bật khai chỉ con trai pre chẳng à mà lúc mọi pre na có lên hiện biệt biến này bị pro cái con trai pre hai cái căn sal hai ban cái thà phơi bon chấm raไปจนในanh cứ chỉ cách môi ai rùm liêng nơi cam pia tầng lai tầng tuông đôi vẽ môi cái hai thàอายุวัฒนะกุมารอายุวัฒนกรรมจังยมจังอายุวัฒนะกุมารนี่เรื่องราวมาปีกรรมวิธีนั้นคือนิมนต์ประสองจำรานเปรียบรัตอาตมาสมใจบนจำรานประจุนจีใบพนัยบนจำรานประจุนจีใบพนัยตีมวยชีวิตมหากัจชีวิตมหากรรมพนัยตีปีอายุวัฒนะกัจอายุวัฒนกรรมพนัยตีใบอนุปเตียนกัจอนุปเตียนกรรมให้โยมจำเมื่อในตรองนาคละตามเปิดเตอร์ใบพนัยนั่งนานาก็กระแจกินดังได้ปนัยวิจัยมันสักได้อะไรธรรมะใจเอาโยมได้เสมอนะชีวิตมหากัจชีวิตมหากรรมในตรองดับบสบกสลายตึกอายุวัฒนะกัจอายุวัฒนกรรมในตรองนิมนต์ประสงค์จำรานเปรียบรัตอนุปเตียนกัจอนุปเตียนกรรมในตรองเธอบอลปัจจัยบุญเนี่ยเรื่องปัจจัยบุญเนี่ยให้นังบรรณบาตรอบาตประสงค์เลยนึงให้จำเมื่อธรรมะเบาสลายจูนชีวิตมหากัจชีวิตมหากรรมเกี่ยวกับจุบเลี้ยงชีวิตเลือกตำกอมตำกลางตำล่างชีวิตแม่โดยบานการมาดองเตี้ยสระตะไคร้กระโปดกินนิยมหาบนนังสามัญญาปิไซคืออภิไซยปกมันได้เนื้อตรองหน้าตรองดับบสบกสลายตึกทั่วเอาชีวิตระบกอดเมนในโดยกินลางสกรีกิสลายตึกกินลางอนุกุลลางเมกุลกิสลายตึกยังลางชีวิตทำไมมวยเตี้ยบสบกเจตนางทานสู่น้องบสบกน้องทานสู่ก่อนจะให้แม่ลางเลือบสบกนั่งมีในแต่ให้ก่อนลางทานสู่จะตึกตะเจียเลยกอดเมนในทจับยังไงดังเตยกอดบานเพียบตะเจียตะจมจะตึกก็โอ้ได้ยังหางทัศกรเทวรีนั้นเมียนในทันเลี้ยงจุ่มเรียมเปิดบาปคลันชาบใจได้กอดโรซีนจำโกนกิดาวเมียนโรซีเมียนเกยเมียนกับเมียนลับเมียนคงไว้ประดกูลกับปองประตองประเลือกในจริงพูดเกยกับเหาะเกมบัดเกมมากะมาจับมาเส้นเฮียนลุโดปังรถปังรักสัตว์เทียนตังรถดับเพลิงเชฟเปรย์กับได้สัตว์บำบัดชีวิตสัตว์บำบัดโกนใจเกยดามใบโยเลยมันจำโกนครูยืงในกะโลอาสัตว์ตังนงวิเชดับตังนี้ดับประดาสาวยืงมาโดยชนะให้โกนใจเลี้ยงจุ่มเรียมเปิดบาปตังนั้นให้สู้ทะเลี้ยงเธอเชียร์แม่ในออดเชียร์ตะกายเลยบ้าบอดเชียร์เลยชอดเชียร์ฟื้นไม่ติดบ้านชีโกนใจเกยถวายกลมจูนใบตึกจูนสปอตข่าวอาจูนปัจจัยหายเกยถวายครูนนวมกวดมาโจลกลายรุ้งเนี่ยมาดอลคือเกยปะเกนเอาแต่ตัวไตรสารณคมนังสารนังสดับโลกจ้ะจังเกยปะกลมาเกยเอากันไตรสารณคมให้โกนใจเมียนในสำคัญตรองนาตรองบานสมขมาตู้แม่ให้เยซูโดยชาวกมาจาเลือจานั่งเกยดับนอมสวยตึกแม่ได้โยมอาจารย์cái đập nôm sợi tật đây hay kia nôm sông tu đây chắcอาจารย์lôi bao kia đây ta cái đập nôm tới rồiอันนั้นสำคัญตรองสมโตบางยังมันบานสมโตเต็มดังกำปีไอ้คลาเตโยมอยสับทั้งไงนี่อาตมาลือเปียมวยมันดังจะปัดที่โยมมันดังจะตรึงที่โยมจำช่วยวินิจฉัยนะอาตมาเคยกินแต่เซ่ได้เต็มแม่อาจารย์งอยดิกิธาจ่าสระจันกิเอาผักตายจ่าสระปรังกิเอาดาวลมหายจ่าสระขมายกิเอามือใจจ่าสระจันกิเอาผักตายจ่าสระปรังกิเอาดาวลมหายจ่าสระขมายกิเอามือใจให้แมนก็ไอ้โยมแล้วบุญแมนก็แมนแต่อาตมาก็มันดังได้อาตมาทะเลาะจันปัญญาจามวยในไอ้กระปงฉนังมันเอาสู้ปั๊บถวายกลมกับนาสู้มาสนุกมันสู้ไอ้โยมมันใจเจ๋อสู้แต่สู้ทำไมโยมมอนให้มนุษย์ข้อคนนี้ไหมว่าทำมันได้ชูมอนเดิมดังได้มอนมันเป็นจิปุโยมมนุษย์เป็นได้มอนเป็นจิปุมนุษย์เป็นมอดมอนเป็นสลับมนุษย์เป็นได้มอนเป็นขนายมนุษย์เป็นเชิงข้อคนนี้จังโยมอาจารย์ถ้าได้คนท้าเตยปากโยมกันนะมันช่องบ้านไงไอ้ช่องโยมมันเป็นโยมฉลอยมาทำมันดังที่ได้คนนะมนุษย์ยืงนะจันมอนนะขอปีมนุษย์ยืงตรองทาเบียปบาสนกปปันนาก็ด้อยเบียมได้เจโยโกนตัวพญาเยยเวียที่ไอ้มนุษย์ยืงชนะมอนตรองตะนั่งเอาแต่ปบาโยโกนตัวพญาเยยอาตมาได้เกิดเคยเรื่องนึงเด้งจังอาตมาทรงจันนะจ่าไอ้เนี่ยจ่าไอ้ชนะเจ้าได้จังอาตมาโยมมาเกิดเมื่อถ้าเหม็นเนาะการมาในขนมสังคมนี่บางอย่างมันปังเปียกเนี่ยตัวปังนาโยมาใส่ตุ่มกระหอมกระยมเป็นสายเบิ่มโยกนตัวพญาแม่นาในชรุดใส่เตยโจโรงจะจังบานลอยกายเป็นลายแรงใดจังบานไอ้เธอกาเบื่อจังตอนแต่ช่วยสเรคนี่ปั่นตายก็ปั่นตาย
bà sân chia mày đang quạt sạ chất mà chui dương bình chất đào dương mình prơ tới dương ọt bà tê có bàn tay bà sân chỉ quạt cái bông tới chư chỉ kẹt chư chỉ công là sai từ sông nước thắng cá bàn côn mà cái chỉ bắt chương ngày anh non cá bàn côn mà đâm tất cả đại tất cả chẹt cút chỉ bắt non ngày anh non khơi côn làm màu đó xem khơi mà lâm màu vai phải chỉ kia mà chỉ bắt chỉ cái hai ai nhá đặt màu pi mẹ nhà ôn phong chọp hai anh cái bông tầng đặt kia mà chưa lấy cái một nhà thèm tiếp chun mai coi bọt chiên bắp nhâm chun pi pon mà cái chun anh tục tình đồng ai ôn còn là bài rồi kia nè các bài kham chun sờ lo mà chan mà sạch chào yo tây mà đông chào yo dây ọt là hơn bạn là phải lai thằng nghe siêu tuần này phải nhập ngút tất ai côn kia mà cho bon bắp cái cha làm trong chuyện của nó cha mà sky luôn cha suốt bữa lúc phải nhập chào dùng mà lấy chỗ bon bắp dây sẽ đạp lục tê sân đấy tê lúc cái chào dùng mà lấy phải nhập chào dây bị sao bo sân mạch bị xa đấy tao ơi chuyện cả lấy miền thong luôn cả muốn vô là can tràn từ đó hình chẳng ai ta bon nói vô là bạc tràn tam bất rồi một khơi mà bây giờ đường câu này chạy ta bạc tràn mà bon chừng can lang phẩm bay tràn bạc rồi mình khơi đây mà chả bon song kia là hậu hay đòi ta lấy sạp ta rồi khơi chuyện cá chẳng đặt mùi bị chê tới tam chỉ cá chê plei rồi ta áo cháu viết plei vô mà song thì tam bất tới ở trong bán đấy tràn mùi nắng nó phần là việc tầm khơi cuộc bon cái pi bên ngày đó plei vô tràn song kia hay cuộc đó cho ta song con cá đấy mà cái suy đạch bằng hỏi vào đâu đó chẳng ta nhôm cái này miền chẳng hai bàn thà bà sân chỉ quát mà chui cách ca nghe dương ọt bà tép pana bờ dương pre quát và thay em tiết dương chỉ bẹ quát hai bờ chỉ bẹ háo trâu từ rô vị trí đó bờ mình đo té khla chọp cam pia hai nhôm đang cam pia là việc mạch cam pia nè khla mai thọp sday dây tha ấy trong dương thôi một cái nhây khăng mai khăng đang dậy đây để cho tesna dạ đã thôi nhá tiền con tiền mà tôi tăng bật một xây hộp bài không chịu cao khăng nhớ hay một cái nhây nó toàn xong tôi quát cả đang một cái nhớ một cái nhớ không ai cả kia mà sẽ bóc xa tăng cái nhớ tại anh mỗi chỉ tôi không đang xây cái sẹn mai sẹn ở bậc côn tôi kia sao bong cái xa lát ở cặp bậc anh một cái cái nhây một cái tiền tu anh nói sẹn lên trong ngay phần cam pia anh thọp thêm một cái nhớ đã còn ở phòng tôi bàn cán một cái nhớ anh nè class sầm lăng mai đôi này thôm anh đang ở bàn xong tôi cán máu này vì đào tới bông mưa tới lệch đào tới cá mưa tới chương bánh món ngọt pia độ đàm trộm ngọt đàm mà tê coi tập chỉ môi cái khơi sầm lăng mi đó là xí sạch cái tiêu cho tam lấy bói tay hai sạc lốp đây mưa một tàu pin nó mưa được một cái hai ái nhá mình hai mươi na đấy còn bà chừng đó tôi rom sau cái vay lăng hàm thì mình mới vay không hãy đưa thôi một đưa đã nha nên đưa nó nên nhom chẳng trap ốp này anh chẳng trap anh đang mà anh đưa để anh không đặt người trường cá rồi chẳng ban cái ao cồn trái rực pil về liệt với bon chấm ranไปchun quạt năng ảnh này ti môi chi vị tạm hạ cái chi vị tạm hạ cam năng nơi trong sông khama tu quạt năng hơi lọt pre quạt ai mơ con mơ trái bọc khả bọc ai ao sọp giang năng cầm ao chọp cam pía hơi bây giờ mình sông khama tu quạt té khai cá tơi chi cô chi cả bay chi tầm ray chi xe kê pre ô hả té rọp liên san năm mọc cao chi nhôm bằng rê kê na nhôm ban chi ạt tầm này năng con cháu trời xóm khờ mà tu mày ruột luôn thòng tận năng dương mình ai xóm con quạt ruột men para ruột cam pia trong những bàn xóm khờ mà tu nâng ấy cái hai cái chi vị tạm hạ cái chi vị tạm hạ cam nơi trong tận năng này nhôm khai nát trong này ti pia ayuวัฒนะcái ayuวัฒนะcam nơi trong niệm môn song chấm ran pre brat ai mày sắp tới bàn ayu về đôi bà ông cao chỉ sát cả ngáo kia tam tẹt và môi chỉ non sạch tẹt mình ban mò bị cả ngáo chết pre brat bà ông cao chia sắt trai rò riang kliêng trai rò kriêm sạc mục tên slap hơi chết trong ruột to tiết nước đo pre brat lẹ kliêng mà quên trai rò ruột to tiết bà ông cao chỉ sát cruột mê ọt nâu phượng pre che chết đo sập bọc hai chương của tôn slap của tôn hà mình ruột nước đo pre brat phượng chôm bình sập bọc ruột lột tục ai trai tục ai cruột nâng ruột to từ tiết chẳng brat tăng cái pre thạc riêng cao pia ayu chỉ vật nâng bàn về đời kri mà non chư chết slap bị khâu song ruột trao lấy bàn non từ tu pre bà ông ao yo pre brat từ sầm đáy kri mà non ruột bàn ayu về to từ một tiên như mấy khanh này hay mà giang dừng lướt pia ayuวัฒนะcủa ma tụm nia tha bầm pel ngay tiết trâu slap ai bốc phơi nè khai côn slap từ xưa ta bỏ chỉ buông ma ta bỏ thà chui bàn đi côn nâng pel ngày tiếp slap mền trong từ xưa samana cô đom đó là do từ xưa pre bà ông tham miên tập lời mà giang thếคือนิมนต์ประสองจำรานpre parat bốc nâng mônประสองจำรานpre parat mềnจำรานpre parat ก็บำเพ็ญยกครบบำเพ็ญไงโยมก็ slap แต่
ngày thì bầm bal à mà lúc này bây mà vô câu nắng việc khơi bị song cung chẳng khơi bị bột chẳng được thà kê thoại luôn chỉ bột bột thò bị song cứ thà lại chỉ con trai pre hai kê đập pre bật hai bật đôi chân này ai sao tách mà nên ho rầm lông bị lừa kê phóng có đôi chân là hai bởi kê thoại luôn tới bột là sa hai kê chỉ con trai pre hai tóc ở kỳ rùa cho con vô kê tập từ bên tới không ai nâng tầm nghi ta bầm bal ngày tiết sắp à lấy giúp lang đòn mà rồi mà thầy nhiều mấy cái đá đòi xa ấy đòi xa pre bật à trong nâng hai đại dương niệm môn và song mà chấm ran pre bật ở mẹ ở đắp hai tha chấm ran phải chốn tam bépอายุวัฒนcáchอายุวัฒนกรรมไอ้chấm ran phải chốn tam bépอนุปตินcáchอนุปตินกรรมคือยังเพื่ออันดับปัจจัยบุญหรือก็ดำสโลปบปบิเพศเจียจูนใบตักนมจำในไตรไซประเกณฑ์จูนยัยจูนตาจูนนาจาประเกณฑ์ประสองไอ้เกหบไอ้เกปราประเอาชีวิตเกรัวบานอาในซองชีวิตยังเนี่ยรัวสกขาสติตามเมเทวีสกขังเศร้าอาทิแกเจติแนะนำเมียนปัญญาเอาสิกระไดสกดอลเกสิกระไดสกบานมาคลุนยังเป็นจังไงบานที่แนคละเมียนทัวทุ่มละหดดอลเปลนจ่าเปลนด่าไอ้ทั้งดำใบไอ้ดำใบเอาชีวิตเวียนนึงรู้บานในซ่องมาชีวิตยังไงเนี่ยรู้จังบานเคยกินลงตักยังช่วยสรองเกรู้ทั้งไงก็ยังเมียนกรุ๊กกินมาช่วยยังวิ่งยังเคยกินชื่อช่วยเชียบาลเกเอาเชียงไงก็ยังเมียนไพ่กินมาช่วยยังวิ่งยังเคยกินอดบายยังช่วยเกไงก็กินมาช่วยยังวิ่งจังเอาชีวิตยังรู้บานที่ยังกิดทารู้รอไงโดยซาเครื่องปัจจัยบุญใจวรานั่งเครื่องเสลียแปะบรรณบาตเครื่องใบตักเสนาสนะเครื่องเตียขนอยพุยมงกิเลนเพศเจ้าเครื่องทำบ่อยจังยังรู้ได้ซาปัจจัยบุญบ้านยังทั่วปัจจัยบุญนั่งสำหรับรู้ต่อถึงมกเตียไอ้วังจะตบปัจจัยเตียเก่าสกขังวันเตตัสมาเตียนนางสยามเป็นประวัติตาแป้งในซองในเอาปัจจัยบุญเราเมนการล้างเมียนระบอกตั้งบุญมกนั่งกรุบเชียร์ตั้งอ้อนายโยมจังบ้านอายุยังเป็นทัดเทโดยซาปัจจัยบุญแต่นั่งแค่หาทายจมรันไปจนตามแบบอนุปเตียนกัอนุปเตียนกรรมคือถือบอลออฟสต็อปจมวยไอ้บอลมวยเตียนจองกร้อยหาทาปึสดาหรือกับบอลโคบนั่งเตะขนานุปเตียนเจ๊เอาเงยยลเตะขนานุปเตียนคือกรรมวิธีพญาสหุยต่อเอาเนี่ยสลับประชุนสหุยต่อเอาเนี่ยสลับเมียนในทานเนี่ยสลับเตออดตอนเมียนสหุยโยเตอที่เมียนบอลจอบตามคลุนจังไปยืนจองไอ้กอดบานสหุยพญาสหุยต่อไอ้กอดบานทั่วตำนานตะการชิมนุษย์ตะการชินเทวดาหรือก็บานอาหารบริโภคนงกำนาดก่อนไอ้พญาสหุยเตอนั่นก็คือพญาบนตามแบบเตะขนานุปเตียนคือประกอบได้องใบตีมวยมาจากบอลโจประเกณฑ์ตัวตีปีมาจากบอลเนี่ยเอาตื้อหาจากรอนหาชั่วโมงที่ไปมาจากบอลเนี่ยถือหมดไอ้โคลนไอ้ตีใบเนี่ยสลับตรงเนี่ยถือตู้เลยใช่นั่นก็หาเตะขนานุปเตียนให้เบอร์สันเจียยังเทินจังไตรคือบานนะโยมไอ้ปึกสดาเมียนในธานิมนต์ประสองเมาโซดาปิทอมันกอดสดับเอาใยตาในรูนังสดับแมนโซดเอาเนี่ยสลับสดับเป็นนายโยมเนี่ยในรูสดับจังบนโลกโซดปึกสดาโซดาปิทอมเปิลกัมปีนั่งโยมจังบานบอลโยมสดับโดยกรบเตอร์ก่อนเชียนจึงติดเตียมันจิมเห็นบานบอลมานอนจีกองจีลานจีโมโตวลมาจุ่มบานบอลมานอนได้ปนบานโดยแต่เนี่ยสดับโดยกรบที่บนมันกรบก็อดบานได้ส้มเต็กประกวดเต็กน้องส้มไปจัดได้กับโอนไซเนี่ยยงคณะตีเปิดในงานเปิดพวกนี้โดนแตกยงคณะกับโอนไซบองติงกับอาชุนโอนถึงโอนชุนโอนนี่แตกน้องจัดกับอาชุนโอนติงกับน้องถ้าบองอาจจะส้มเมื่อคนเมื่อได้ทักน้องมาต้องมาเอาโซ่เต็กนี่กันแต่คนยักโดนแตกแกให้มันไม่ทำรวยการแกต้องทำนะแกทานเติมเตี้ยสักเตี้ยใส่กันอ๋อแมนได้ยมโดยประโยชน์มันจังชีวิตยังรวนนึกได้ซาเครื่องปัจจัยบุญจังประโยชน์มันเถื่อแทนประหยัดออกบอลนะโยมเพราะมันดูเยอะสลับได้ซาออกบอลนะโยมจังบานกิจเถื่อบอลชูนโยมก็มอยออกบอลเอาแต่ต่อบอลแต่เตี้ยเบอร์สันยังมันเถื่อเตี้ยแต่ออกบอลสลับให้ไว้ดามไปรวนในรอไงนึกได้ซายังโฮบเครื่องปัจจัยบุญนั่งคลายวิอจังบานยังเถื่อบอลปัจจัยบุญในเต๋อดามไปยังบานบอลต่อเตี้ยเครื่องเปี้ยทับปลองแกหาแต่มนุษย์สลับไปบุญมนุษย์รวมกองหาปลองไงหาแต่เครื่องปัจจัยบุญนั่นไงปลองนั่งมาปีด้านก็โยนแต่พลองเจ้าด่าเจ้าเลยขโมยเปล่าพลองเจ้าแล้วบันหาปลองจังโยมไม่กำเพยไอ้ตามเป็ดเนี่ยสลับมาไปออกบอลจังกิจเถื่อบอลจูนโยมไอ้บ้านบอลนั่งขโมยเอาต่ออายุถึง6 ปีแต่แจไอ้จำนายคางในโยมจองบานบอลโดยกินในมันประสองโซดปึกสดาทั้งโยมสดับเตยโยมหนึ่งบานบอลต่ออายุได้ยืมมือเนี่ยสดับทอสดับไอ้หนึ่งบานบอลบานเป็นยอดโดยจีสปตัดเตยมาบดไอ้นู้นนะการเนยทานซัวน้องมันจะออกบอลไพ่นะดังทาชีวิตอันนั่งมันก็เตยออกบอลในแต่ออกบอลเตยเตยการจีจูบพ้องจีสกายพ้องเงินในเตยกีวิยากีคริวตีดเตยซ้อมปันปองน้อยขยมปองตอนจองออกบอลนี่จองในรัวต่อตีดปันตาช่วยบานในใจไอ้เตยออกบอลในใจไอ้เตยจกเตยการจีสัตจูบจีสัตสกายเงินในกีวิยากีคริวตีดเฮ้ยขยมปองมันตอนจองสลับจองรัวต่อตีดยังเธอไม่เฮ้ยมันดังเนี่ยแต่สู้เปรี้ยลุนไอ้เตยแล้วปองมาสำแดงทอนี่เปล่าประเมียดาเนี่ยสำแดงไปทอมเปิลกัมปีนั่งไงนะเนี่ยปองมาสำแดงทอเนี่ยเปล่าประเมียดาเนี่ยไอ้แต่สู้เปรี้ยตัวละ
សុបតតទេបត់ចូលទៅសួរព្រះព្រះអង្គឲ្យស្ដាប់ធម៌ស្ដាប់អភិធម្មជាមួយគេជាមួយឯងនៅឋានសួគ៌ហ្នឹងញោមមកជ្រះថ្លាក្នុងពធហ្នឹងបំពេញបុណ្យកុសលហូរហែទៅអាចជីវិតថាដែលត្រូវអស់វាមិនអស់វាតអាយុទៅទៀតរស់តទៀតទៅអញ្ចឹងបានគេនិយមធ្វើបុណ្យហ្នឹងអ្នកស្រុកខាងស្អាតកោះធំគេហៅធ្វើបុណ្យជីវិទានឬធ្វើបុណ្យច័ន្ទសុគរីសោតយល់លំនាំតាមសុបតតទេបុត្រអាយុចិត្តអស់បុណ្យហើយដោយសារបានស្ដាប់ព្រះអភិធម្មហ្នឹងធ្វើឲ្យជីវិតហ្នឹងវាតទៅមុខទៀតអញ្ចឹងណាហើយព្រះអង្គសម្ដែងអភិធម្មហ្នឹងប្រោសពមេដាអញ្ចឹងដើម្បីសងគុណម្ដាយបានជាយើងនឹងចង់សងគុណម្ដាយនិមន្តប្រសងមកសូត្រអភិធម្មឲ្យម្ដាយស្ដាប់ដែរអញ្ចឹងយើងស្ដាប់ទៅបានបុណ្យបានអានិសង្សទាំងអស់គ្នាណាញោមណាអញ្ចឹងប៉ុណ្ណេះទៅចុះថ្លាថ្លែងសម្ដែងប៉ុណ្ណេះក៏ដល់ពេលវេលានឹងបញ្ចប់សូមជូនពរបុណ្យកុសលឲ្យទេវតាវត្ថុស័ក្តិសិទ្ធិមានឫទ្ធិជួយឧទ្ទិសកុសលផលបុណ្យនេះបានដល់ញោមមកបាសអាត្មានឹកសំណោះគាត់ចូលចិត្តអាត្មាណាមកទៅនឹងមកថតអង្គុយអង្គៀកកើយតែជាមួយអាត្មានឹងឯងហើយឥឡូវគាត់ទៅចោលហើយដូច្នេះសូមឲ្យបុណ្យកុសលតាមជួយស្រោចស្រង់សណ្ដោងយោមយិត្តឲ្យឧបាសកអកំបានឡើងទៅកាន់សុគតិភពសោយសម្បត្តិទៅតាមប្រាថ្នាឬកើតមកជាមនុស្សមានរូបឆោមលំពណ៌សតិបញ្ញាភ្លឺថ្លាស្អាតឯញាតិកាសាលោហិតញាតិមិត្តដូនតាមកកងចឹកចែសោហៀទាអ៊ីពេកើកងសោអានអានខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួ1000តម្រួតតាទុតិទួតតាលាយលាននាំគ្នាទទួលអត្ថមញ្ញផលកុសលផលបន់សោយសម្បត្តិទៅតាមប្រាថ្នាដែរឯញោមដែលខំអញ្ជើញមកតាំងពីសហរដ្ឋអាមេរិកហ្នឹងណាញោមភាញោមអីហ្នឹងណាញោមបាសកាមែនយ៉ាហ្នឹងឯមុនទៅដល់វត្តថ្នោតអាត្មាឲ្យព្រៃវែងហ្នឹងដែរណាមកជើងយន្តហោះជាមួយគ្នាឥឡូវសូមទេវតាជួយថែអាសាគាត់ឲ្យរស់បានវែងទាំងម្ចាស់បុណ្យទាំងអស់គ្នាទាំងកូនចៅម្ចាស់បុណ្យរស់ទទួលទានឲ្យចេះតែមានបានកើតការមានគុំតិចទៅជុំអាយុវែងកុំឲ្យឈឺឯញោមញាតិទាំងអស់មកចូលចាប់មគ្គផលតន្ត្រីពិនពិតអានិតកងស្គរត្រោចបៃខ្មុះខឹមអ្នកដេញអ្នកដំអ្នកប្រគំអ្នកផ្លប់អ្នកកោតអាចារ្យរៀបចំទានធូបបាយសៃបរិយមលូថ្លាអាតនៈថ្វាយប្រសងព្រះអង្គក្នុងកម្មវិធីបន់ចុងភៅចិត្តបលែផ្លែឈើអ្នកដាំអ្នកស្លអ្នកស្លុកបងប្រហុកបងអំបិលបងបច្ចេកចាស់ក្មេងជាវិជាវចៈអ្នកខលកយរត់តុកបំរើភ្ញៀវបំរើប្រសងអ្នកមានយន្តជំនិះដឹកយាយដឹកតាដឹកអាចារ្យដឹកប្រសងក្នុងកម្មវិធីបន់អ្នករៀបចំសម្ដាប់ធ្នាប់កិច្ចគឺជារបស់ខ្មែរយើងសុទ្ធដូនតាយើងបង្កើតមកព្រោះដូនតាគាត់ស្រឡាញ់ព្រលឹងដូនតាដែលស្លាប់បាត់បង់ទៅមេដាបេដាដែលស្លាប់បាត់បង់ទៅខ្លាចចាប់កំណើតកើតជាប្រែតកើតជាអីចឹងទៅក៏ខ្មែរយើងនាំគ្នាធ្វើអញ្ចឹងទី2នេះជាលក្ខណៈប្រពៃណីខ្មែរយើងសុទ្ធវប្បធម៌ខ្មែរសុទ្ធទី3ជាលក្ខណៈកតញ្ញូគឺជាបុណ្យកតញ្ញូហោះឥឡូវអាត្មាធ្វើរំគាយបន្តិចឲ្យញោមស្ដាប់ទី1ថាបវារណាបច្ច័យ4ដល់ភិក្ខុសង្ឃយកលំនាំតាមវិសាខាយើងឃើញហើយប៉ុន្តែលទ្ធផលនៃការបវារណាហ្នឹងក៏គេឧទ្ទិសជូនមេត្តាបិតាជាតេកណនុបទានដែរប៉ុន្តែទី2ថាជារបស់ខ្មែរយើងសុទ្ធនោះហេតុអីព្រោះប្រទេសគេកាន់ពុទ្ធសាសនាដែរប៉ុន្តែគេអត់មានបន់ភ្ជុំបិណ្ឌផងណាអត់មានបាយបិណ្ឌទេអត់មានកាន់បិណ្ឌទេមានតែខ្មែរយើងទេញោមទៅដើរមើលអាមេរិកបារាំងអីមើលឬក៏ទៅប្រទេសកាន់សាសនាដូចយើងនេប៉ាល់ភូមាឥណ្ឌាលង្កាអីគ្មានបាយបិណ្ឌគ្មានបោះបាយបិណ្ឌគ្មានអីទេដូច្នេះជំនឿជឿបោះបាយបិណ្ឌក្តីសែនដូនតាក្តីជូនដំណើរដូនតាក្តីទាំងអស់នេះគឺជារបស់ខ្មែរយើងសុទ្ធដែលប្រទេសគេអត់មានគេកាន់សាសនាដែរហើយដែលថាជារបស់ខ្មែរឲ្យវាច្បាស់ជាងនឹងទៅទៀតនឹងគេសិក្សាគម្ពីរដីកាចរិតនៃសម័យអង្គរតាមការសិក្សាស្រាវជ្រាវក្នុងគម្ពីរប្រពៃណីទំនៀមទម្លាប់ខ្មែរប្រជាជនសម័យអង្គរគឺគេរាប់អានព្រលឹងដូនតាគេនាំគ្នាសែនដូនតានៅក្នុងខែភទ្របទឲ្យទៅដល់ខែភទ្របទហ្នឹងវាមានចាប់ដូនតាមកយំចែកចាចពេញភូមិទៅអ្នកស្រុកអ្នកភូមិក៏គេថាអូដូចជាដូនតាផ្ញើបណ្ដាំមកឲ្យសុំជំនួយទៀតហើយចឹងទៅគេក៏រៀបសំណែនដូចជនជាតិចិនជនជាតិវៀតណាមដែលគេសែនហ្នឹងរៀបឲ្យក៏ក្រឹកក្រែងហើយគេហៅកូនចៅមកអង្គុយជុំវិញហ្នឹងគេសាពះសែនដូនតាហើយគេសែនដល់អរគុណដល់តដីស្រែដីចំការដែលផ្ដល់ជីជាតិឲ្យគេធ្វើហើយគេអរគុណសុំខមាទោសទាំងគោក្របីទៀតដែលផ្ដល់កម្លាំងទៀតនោះអរគុណទាំងទឹករហូតដល់ដាក់ប្រទីបដាក់សំណែនសែនដល់ទឹកអរគុណទឹកដែលផ្ដល់ជីវជាតិអរគុណដីដែលផ្ដល់ជីវជាតិឲ្យយើងធ្វើស្រែធ្វើស្រូវរឿងនេះមានក្នុងសង្គមខ្មែរតាំងពីសម័យអង្គរមុនអង្គរទៀតឯណោះគេសែនដូនតាគេរាប់អានព្រលឹងដូនតាប៉ុន្តែវាមិនបញ្ចូលគ្នាត្រង់ថាដល់យើងកាន់ពុទ្ធសាសនាយើងថាអាធ្វើបុណ្យឲ្យឧទ្ទិសទៅបានដល់ដូនតាដែរបានយើងទាញបញ្ចូលមកឧទ្ទិសកុសលបដ ாய் សិលាចរិតព្រះជ័យជេថាសិលាចរិតប្រាសាទបខណ្ឌបានរៀបរាប់ថាព្រះរាជាកាន់បិណ្ឌ12ថ្ងៃព្រះរាជាប្រពៃពិធីយញ្ញវិធីធំចំនួន5ក្នុងនោះមានពិធីមួយហៅថាតបណ្ឌទ្វាទសបណ្ឌៈព្រះរាជាកាន់បិណ្ឌ12ថ្ងៃដើម្បីឧទ្ទិសកុសលដល់ពពួកញាតិដែលអនិច្ចធម្មទៅឯកសារខ្លះបញ្ជាក់ថាព្រះរាជាធ្វើបុណ្យឧទ្ទិសដល់នាយទាហាន
យុទ្ធជនយុវនារីបុព្វការីជនដែលបានតស៊ូពលីជីវិតដើម្បីធ្វើសង្គ្រាមធ្វើចម្បាំងថែរក្សាការពារជាតិសាសនាការពារទឹកដីទុកឲ្យយើងនៅរាល់ថ្ងៃហ្នឹងហើយគាត់ស្លាប់អស់ហើយក្រែងគ្មានញាតិណាធ្វើបុណ្យឲ្យគាត់បរិយាជាតិនាំប្រជាជនធ្វើបុណ្យឧទ្ទិសទៅឲ្យពួកទាហានពួកបព្វបរោះយើងដែលខំថែអាសាដីទុកឲ្យយើងហ្នឹងបានស្ដេចនាំប្រជារាស្ត្រធ្វើហូហែមកដល់សម័យព្រះអង្គឌួងក៏រៀបរាប់ពីព្រះអង្គឌួងលោកកាន់បិណ្ឌដល់ថ្ងៃទី14ប្រពៃពិធីដើម្បីប្របេដដល់ថ្ងៃទី15ទេសនាគាថាព័ន្ធរៀបរាប់ក្នុងពងសាវតាស្ដេចកាន់បិណ្ឌមករហូតប៉ុន្តែពីដើមមកមិនឯកភាពប្រជាជនខ្លះក៏ធ្វើខ្លះក៏មិនធ្វើប៉ុន្តែត្រឹមសម័យព្រះអង្គឌួងមកសន្មតឲ្យឯកភាពគ្នាទូទាំងប្រទេសសន្មតយក100រោចខែភក្ត្របុត្រដល់15រោចភក្ត្របុត្រនឹងឲ្យត្រូវគ្នាតែម្ដងទល់ដល់សពថ្ងៃទៅបានជាដល់រដូវភក្ត្របុត្រនេះ1រោចដល់15រោចនេះលឺទៅស្នូស្គរលឺទៅស្នូលោកសោតធေါ်ផ្លោងសំលេងពុះជ្រូងទ្រូងមេឃជ្រែកសមុទ្រខ្យល់ពីវត្តមួយទៅវត្តមួយអឃោសនៈស័ព្ទហើយមេឃមីតូតមលឹមត្រាច់ទឹកហូរតិចមកតាមតម៉ោង4 7ភ្លឺលឺលោកទុងស្គរនឹងសំលេងត្រោទំនួញប្រែតលឺបារាលឺសោតធေါ်អាឆ្លងពីវត្តមួយទៅវត្តមួយពេញអង្គមគៀលឆ្លាក់ជាប់ក្នុងដួងចិត្តនៃកូនខ្មែរអ្នកទៅពីស្រែទៅដល់ក្រុងទៅធ្វើការក្នុងរោងចក្រទៅធ្វើការសហគ្រាសផ្សេងលឺស្នូកញ្ចាក់ទំនួញប្រែតឯងមិនទាន់បានទៅផ្ទះយំលឺស្នូចម្រៀងបិណ្ឌភ្ជុំនឹកម៉ែពេកយំអ្នកខ្លះនឹកវាជាប់ក្នុងផ្នត់គំនិតកូនខ្មែរមករហូតចឹងបានអាត្មាថាជារបស់ខ្មែរយើងសតនឹងមួយទី2ទៀតគឺជារបស់កតញ្ញូដែលហៅថាកតញ្ញូគឺកតញ្ញូមាន4ក្រុមក្រុមទី1ពុទ្ធបរិស័ទកតញ្ញូចំពោះពុទ្ធសាសនាបើយើងជាពុទ្ធបរិស័ទយើងត្រូវថែរក្សាសាសនវិធីបើមិនថែរក្សាទេសាសនាយើងនឹងបាត់ម្ល៉េះហើយយើងនាំគ្នាធ្វើខ្លួនជាឧបាសកឧបាសិកាធ្វើជាអាចារ្យគណៈកម្មការរក្សាសិល5ចាំសិល8ដឹកនាំកម្មវិធីត្រូវនាំគ្នារៀនសូត្រធម៌រៀនសូត្រអារៀនវេរៀនដារៀនអីសពបែបយ៉ាងហើយក៏នាំគ្នាមកស្ដាប់ធម៌ចម្រើនធម៌ដូចជាស្ដាប់បរាភវៈសូត្រសមាទានសិលឃើញណាយើងធ្វើដើម្បីជួយថែអាសាសាសនាតទៀតរួមទាំងការចិញ្ចឹមទំនុកបំរុងភិក្ខុសង្ឃការកសាងផ្សេងញ៉ាំងសាមគ្គីធម៌ដើម្បីការពារសាសនាជាតិយើងឲ្យតទៅមុខទៀតអានឹងយើងដឹងគុណជាការកតញ្ញូគឺពុទ្ធបរិស័ទមានតួនាទីធ្វើអញ្ចឹងចំពោះពុទ្ធសាសនាទី2ក្នុងនាមជាកូនសិស្សធ្វើបុណ្យដើម្បីគ្រូអ្នកខ្លះធ្លាប់បួសធ្លាប់រៀនមានចំណេះចេញពីវត្តនឹងឥឡូវឡើងឯកឧត្តមលោកជំទាវអុកញ៉ាឲ្យព្រាតនឹកឃើញកន្លែងដើមអញធ្លាប់បួសធ្លាប់រៀននៅក្រមកត់លោកអញធ្លាប់រៀនមានចំណេះចេះដឹងពីវត្តពីភូមិពីស្រុករៀនពីគ្រូណាមកក៏នឹកឃើញបាយសម្លជូនគ្រូនោះហើយបើគាត់ស្លាប់ហើយធ្វើបុណ្យឧទ្ទិសជូនគ្រូឧបជាយាចាអញ្ចឹងបាទជាលោកតាចាស់សបោកូនសិស្សច្រើនអូអាខ្វះតែកូនសិស្សមកហើយអាហ្នឹងសិស្សមានកតញ្ញូជាមួយគ្រូរីឯទី3ប្រជាជនមានកតញ្ញូជាមួយថ្នាក់ដឹកនាំដូចជាគេខំតស៊ូបូជាពលីជីវិតដើម្បីការពារជាតិទឹកដីមកឲ្យយើងរស់នៅបើក៏មកគេការពារពីមុនមកស្មានតែយើងបាននៅទល់ថ្ងៃហ្នឹងបើក៏មកគេឲ្យយើងមានសាសនាហ្នឹងស្មានតែយើងបានធ្វើបុណ្យណាញោមគេជួយការពារជាតិការពារសាសនាចេញពីសង្គ្រាមមកអត់មានអីសោះណាញោមគេខំអត់មានលោកគេខំឲ្យមានលោកអត់មានវត្តគេខំជួយកសាងវត្តហើយបើកឲ្យមានកម្មវិធីធ្វើចេះធ្វើចោះជួយទំនុកបំរុងរហូតដល់មន្ត្រីរាជការខ្លះទៀតរស់ស៊ីចិញ្ចឹមខ្លួនឯងផងធ្វើការងាររាជការផងឆ្លៀតបែងលុយកាក់មកជួយកសាងវត្តមកចិញ្ចឹមលោកទៀតជាការដើម្បីជួយសាសនាបើដូច្នេះហើយយើងដឹងគុណថ្នាក់ដឹកនាំដែលផ្ដល់ឱកាសឲ្យយើងបានធ្វើបុណ្យសន្តានរហូតថ្ងៃហ្នឹងអញ្ចឹងបានថានេះជាការដឹងគុណដល់បុព្វបុរសទូទៅឯទី4ក្រុមទី4គឺក្រុមកូនកូនត្រូវដឹងគុណម៉ែឪកូនដឹងគុណម៉ែឪនេះជារឿងសំខាន់ណាស់ពីព្រោះថានៅក្នុងធម៌កតញ្ញូលោកសម្ដែងថាបតោនេសੰបរិសាមិម៉ែធ្លាប់ចិញ្ចឹមកូនឥឡូវដល់កូនចិញ្ចឹមម៉ែឪវិញកិច្ចចាំងនេសੰបរិសាមិបើម៉ែឪមានកិច្ចរវល់កូនមកជួយកលវੰសੰតបេសាមិប្រតិបត្តិថែអាសាពូជពងវងតកូលកុំឲ្យធ្លាក់ចុះទាយ៉ាចាំងបដិបជាមិប្រតិបត្តិថែរក្សាទ្រព្យមរតកកេអករបស់ម៉ែឪកុំឲ្យធ្លាក់បាត់បង់លក់ខ្ទេចលក់ខ្ទីរបស់គាត់អីនេះគាត់នៅរស់មានន័យថាជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសើអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសគក់ច្បាច់អស់អញរំកិញចិត្តហើយបើគាត់ស្លាប់បាក់បែកចែកឋានទៅលោកខាងមុខហើយមានតែម្យ៉ាងគុតដែលប្រពុតថាតេខេណាំងអនុបតេសាមិលុះតែកូនចៅធ្វើអំពើល្អគឺធ្វើបុណ្យទៅជូនគាត់ទើបឈ្មោះថាជាកូនល្អកូនល្អជាកូនកតញ្ញូកូនកតញ្ញូជាកូនមិនចយត់កូនមិនចយត់មិនងាយស្លាប់តាយហោងអាយុវែង
từ rồi chấm nuôi chuồn bàn chấm nanh trâu ắt miền tranh chỉ riêng rồi tháng ngày đặt đầm chọc đỏ làng hỏi từ tinh bàn thóc lụa bàn play thưa sài thưa sâu bàn chiềng co bàn chiềng sâu cao chỉ tạc khai cao chỉ tạc cai từ tì cái lại nát cái sờ lanh cái trâu chất kìa nứt kìa xô cái lướt cái tầm cán cái tầm làng chua cái tầm làng sạ hãy bờ miền côn sật tà côn lõ bờ miền cháu sật tà cháu lõ hãy bờ miền côn và xa cháu và xa sật của lõ đã được mong mà nơi chỉ mùi vẫn là phải giặt ta miền thọ cắt nhu chỉ mới đó là bàn côn hay nâng côn và xa máu sật đã của thưa bạp dương ngoài tập này tâm hòn để đã được mong mà nơi chỉ mùi á bà đôi trên này hai nè đại miền thọ cắt nhu ní cứ chia mà ha snai và cài bầm phốt khăng chiêng sarika lên thòng cái linh lông lên thòng tiền từ tí ná có cái sờ lanh đấy tiệt đôi mà nô tiệt đôi tê và đá cướp cái lánh tam thay à xa mà nô nam miền thọ cắt nhu nhôm và hai lọt đăng lên nông ngọc bạn thà má cũng đăng đấy mưa nông cực phí bạn riệp tranh từ nam mà nát lưng đây sẽ biết riệp bị lừa cho khảo cướp tư bây giờ tận lấy tê và bắt khơi cho xuôi sẽ biết ấy lúc thoại cũng xuôi bọn thoại cũng sẽ biết ấy cho khảo nữa và anh tha thoại cũng mà nu na miền thọ cắt nhu trên trăm mai trăm miền thọ cắt nhu thay xa mai thoại cũng nông na che cướp cao thoại tờ co riêng cho bong thoại cũng nông ấy bà anh sẽ đặt tê và đa mà thoại cùng dương cho hỏi tê và đa tôi thay cái bạch cái bọc chỉ con cháu thoại cùng ta mới priệt chẳng hỏi bàn chia tê và đa cướp cái lánh sẽ con cháu bà anh này bởi miền nè cắt nhu đây cái lánh na tê và đa bọn nông trời đặt trời thay kia từ tam thay xa câu nâng tranh từ nam mà na đâu từ miền ốp sạc cua thằng slap tê và đa nâng bà anh hơi từ cọc sòi cho nhai anh bà này rương hai bà đầu trên này tê và đá miền tu này tí thay xa côn cắt nhu ban cái tha côn cắt nhu chỉ côn mình chỉ rót xâm đáy từ lơ côn nam miền thọ và mũi giàng và mùi dáng và hai cho nhôm miền á lấy tham ma rọp rồi nhôm chăm chui rọp tham mờ bao sân chia rọp nhôm miền tầng và mùi nâng hỏi bây giờ mình toàn miền tầng và mùi nâng thế à nâng thay mà cột luôn ai cho thay bởi tha cột ron tầng và mùi hết đặt bên tục bay liên luôn ai thế na nhóm tí mùi còn anh chăm mai ở đời của tí mối ròm chạy tí mối cô na sẽ đập bịa riêng và đau mày ở đời của rục tí pi cô na chăm mày ở đời của rục tí bay cô na chia ba chừng ngư mày ở bên quạt chữ tí buôn cô na thôi bon chun quạt bên quạt slap tí pram cô na riệp trong tục đã thể thiết đã thể côn rồi có chăng rồi bao quạt đôi của bay thay thla tí và môi cô na nơi tận nơi khơi mày ở chạyแต่ một thôi bon là từ chun từ rưỡi của môi giang nâng ấy cái hai ta côn mình chỉ giọt côn bẹp này mình nghe slap đôi xa kêu stra kêu bà hà năm pư năm pôn lê mình nghe slap tay hào nghe prote và đa tam thay xa ban chỉ bà ông tra đằng lang bà ông rùm lực cao chỉ bà bồ thì sát toro xin chăm mai chăm ư tu bay kia lịch sập pư lịch tục lịch sập pan là mấy cái đôi kia slap rung priết là mấy cái đôi bà ông mình nghe slapไป chạyแต่ mà đọt tia ơi bà ông đa cắt pri cắt nôm miền kla miền tầm ray miền cua thằng kia slap rung priết bà ông mình nghe slapไป mà đọt tia đôi sọcสบายmau bị hai đấy mau bị bà ông rosi mòn chăm mai ư miền tê và đá tam thay xa cà phê nè nè từประเทศkia rút luôn mau bên pi bên này ai mà đọt vay cùng mà tham má còn thà còn từ rosi chăm mai ư lại còn rút mau bên miền nam mưa khơi nhé cái đánh cặp cáiกระ pong đánh cặp còn slap từ đó là còn bòn đònตักดอกมาได้cái mưa còn lên khơi nè là lút cho tu rút máu có cái mưa lên khơi ấy cái đặtกับ lương prong bánh có cái bánh có ọt bánh quát tới mưa lên khơi nhó chẳng bàn thàn mẹ đã miên thọ cắt thì nhú về mình nghe slap nghe thế cái hai côn mình chỉ giọt hay bờ tơ rosi đặt chiên kê nhôm trên nam mưa mà tia mà chua nông lụa bay đôi kia tia nam miên cắt thì nhú hay sầm đây phải em chỉ môi điện lụa chỉ mưa nhẹ lụa tầm rong chua tinh ôi không nông tia nuông côi tóc pin hay đặt kê bị bay nữa chỉ khén nó cái từng côi nông pin thế miên ảnh nhẹ tầm rong chui mục này có ấy tia mà chua cái bài nông lụa bay để lụa đặt miền na trôn mình côi từ mục chủ huỳnhถ้ามาจะนำมือจังแมนตาช่วงการบุทารโรซีจะมวยเนี่ยกัดติญูบางทางนมปังโดยคุณกรมชินให้กัดติญูนะเว้นโดยจีมหาสนายนั่งเตะตีนเมาระมองอ่ะไปจังอ่ะโยมาจังบานปองตรักดังลางปองทะยุเมียตรังเปตรังเวียมาเจ้าทำเมียนเป่าสเตเตเวียเปนั่งติแกชันเตมีตาไปเตตรังดังนาเมียนทอกัดติญูในไอ้หายคือทาตือตีกลายนาประเทศนาสรบนาเกสลันเกโจเจ็ดเกียนนัดเกโซกินเลือกกิตำกังกิตำลังยุกิตำลังสักครบตือตีกลายแต่งอเทวดาเนื้อตามตีกลายเนื้อตามไทยอาสาโกนังจังนายโยมนะมวยติดมาห้าเมียงกุลโอ้ยถึงกันไอเมียงกุลปองรอเคยเมียงกุล38ประการนาปฏิบัติตบานในเมียงกุลนงอปนพนมนมเมียงกุลตีดอกมวยปองทำเมียตาไปต่อปักทานนางเอตามเมียงแกะละมุดตะมังกุลโปรไซนาตุนกบมรองเมียตาไปดาชมูทาเมียงกุลดอดอมจังครัวสาน้องเมียงกุลละครัวสานาไทยอาซาตีบดานเลือบเตียไทยอาซาเปรียเลือบเตียไท
ថែអាសាភ្នុកលឿងលើផ្ទះនេះបានគ្រួសារនោះកើតមានសុភមង្គលហើយសុខសប្បាយហើយនិយាយដោយខ្លីគ្រួសារណាធ្វើឲ្យម៉ែឪសប្បាយចិត្តគ្រួសារនោះសុភមង្គលហើយបើធ្វើឲ្យម៉ែឪយំទឹកភ្នែកប្រព្រឹត្តគ្រួសារនឹងចាំទទួលទឹកភ្នែកទៅបានជាលោកបញ្ជាក់មួយទៀតក្នុងបារានឹងគេសោតក្តែងព្រះអង្គរកឃើញហេតុវិនិច្ឆ័យមាន12យ៉ាងតណ្ណាដើរចូលទៅវិនិច្ឆ័យហើយក្នុងនោះមានផ្លូវមួយវិនិច្ឆ័យគាថាទី4លោកថាម៉េចកូនប្រុសស្រីណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរក្សាមេត្តាបិតាដែលចាស់ជរាហេតុនោះទៅជានាំឲ្យវិនិច្ឆ័យនៅតែណេះសោះអញ្ចឹងវិនិច្ឆ័យមកពីអីមកពីលះបងម៉ែឪចោលអញ្ចឹងវិនិច្ឆ័យនៅតែហ្នឹងតែលះបងម៉ែឪចោលវិនិច្ឆ័យហ្នឹងស្អីគេទៅវិនិច្ឆ័យហ្នឹងធ្លាក់ខ្លួនឈឺអស់ទ្រព្យអស់សម្បត្តិអស់លៀបអស់យុះឆ្លោះគ្នាបែកបាក់ទាស់តែងខ្វែងកំណត់គ្នាកាលពីមានធ្លាក់មកដល់ក្រងកាលពីល្អធ្លាក់មកដល់អាក្រក់យូរអ្នកស្រុកអ្នកភូមិគេលែងមើលឆ្កែក៏លែងព្រុសទៀតលែងមានយុះលែងមានតំណែងអីអស់ទាស់តែងខ្វែងកំណត់លែងមានប្តីលែងមានប្រពន្ធលក់អស់ផ្ទះលក់អស់សម្បែកតែតល់អូមិននឹងដូចអីទេហ្នឹងហើយវិនិច្ឆ័យហាន់ហោចវិនិច្ឆ័យគូនឹងហាន់ហោចនឹងហើយដូច្នេះវិនិច្ឆ័យដោយសារលះបងម៉ែឪដូច្នេះនៅក្នុងបុណ្យភ្ជុំបិណ្ឌអាត្មាសង្ខេបឡើងមកវិញថាទី1បវរណាបច្ច័យ4ទី2គេហៅថាជាលក្ខណៈខ្មែររាប់អានព្រលឹងដូនតាសុតឯទី3គឺជាទូនីតិកូនមានកតញ្ញូនិយាយពីថាជាពុទ្ធនិយមសុតព្រោះអាងអីដែលថាជាពុទ្ធសាសនាសុតនោះព្រោះអាងតាក់ទងទៅនឹងគម្ពីរទាំងឡាយជាច្រើនរាប់ជាគោលធំគម្ពីរ4ទី1តាក់ទងនឹងគម្ពីរធម្មបទទី2បុណ្យភ្ជុំបិណ្ឌនេះតាក់ទងជាមួយនឹងគម្ពីរបេតវត្ថុទី3បុណ្យភ្ជុំបិណ្ឌនេះតាក់ទងជាមួយនឹងគម្ពីរសត្រាវិជ្ជាធម៌ទី4ជាប់តាក់ទងជាមួយនឹងអានិសង្សបិណ្ឌហើយចុះគម្ពីរទាំង4ហ្នឹងមាននិទានមកថាម៉េចបើនិទានទាំង4ហ្នឹងតលអស់ម៉ោង4ម៉ោងទៀតដល់បានអស់បើអញ្ចឹងអាត្មាសង្ខេបដោយខ្លីគម្ពីរទី1ជាប់តាក់ទងដោយណែគម្ពីរធម្មបទហ្នឹងនិយាយពីញាតិរបស់ប្របាទពំពិសាកើតជាប្រែតអត់ចំណីអាហារហ្នឹង4ជំនាន់ប្រពុតមកហើយ3ជំនាន់ប្រពុតកន្លងមកហើយដល់តឡើងមកសុំចំណីអាហារចេះតែថាអត់ដល់ប្រពុតសាមណៈគោដុំត្រាស់ដឹងឡើងស្រាប់តែឡើងមកសុំចំណីអាហារទៀតដូច្នេះព្រះអង្គថានឹងបានចំណីអាហារហើយតើមានញាតិធ្វើបន់ឲ្យបានហើយញាតិនៅឯណារមមើលទៅជាប្របាទពំពិសាញោមមកយំទៅហឹងជុំវិញវាំងពំពិសាលឺសំឡេងស្អីគេយំចម្លែកណាស់ព្រលឹមឡើងរត់ទៅសួរព្រះអង្គសំឡេងអីគេយំហ្នឹងប្រពុតថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារយូរហើយត្រូវបានចំណីអាហារជាតិហ្នឹងបើមានអ្នកធ្វើបន់ឲ្យទៅគ្នាបានចំណីអាហារបរិភោគនឹងបានទៅកើតជាមនុស្សទៅកើតជាទេវតាសោយសម្បត្តិទឹកផ្សេងអញ្ចឹងតលមហារាជធ្វើឲ្យពំពិសាធ្វើបន់ផ្លែតអាងតែឯងស្ដាច់មិនខ្ចីចូលទៅចូលប្រគិនបជាទៅគេប្រើឯងធ្វើណាឯងគិតទៅធ្វើដល់ទៅពេលយប់ឡើងប្រែតយំទៀតដដែលយំទៅហឹងឪកងព្រលឹមឡើងទៅសួរព្រះអង្គសំឡេងអីយំជុំវិញវាំងព្រះអង្គថាញាតិរបស់ព្រះអង្គកើតជាប្រែតអត់ចំណីអាហារព្រះអង្គធ្វើបន់ឲ្យទៅគ្នានឹងបានចំណីអាហារនឹងបានទៅកើតជាមនុស្សទេវតាថាធ្វើហើយតាធ្វើមកកណោមិនក៏មិនទទួលយកទៅមហារាជធ្វើមែនប៉ុន្តែមហារាជមិនបានចូលប្រគេនមិនបានចូលឧទ្ទិសគ្នាអត់មានសិទ្ធិទទួលយកទេបន់នោះឆ្ងាញ់តែមាត់អ្នកនៅរស់ទេអ្នកស្លាប់អត់បានទទួលទេតើមហារាជឧទ្ទិសទៅបានដូចញោមញាតផ្ញើលុយអត់ប្រាប់លេខកូដទៅគេដាក់ទៅលុយចូលទៅគេអត់ទទួលបានទេតើតែប្រាប់លេខកូដទៅគេបានគេដកបានហើយអាប្រាប់លេខកូដហ្នឹងឧទ្ទិសព្រោះខ្មោចដែលស្លាប់ទៅនឹងរាប់លានអ្នកអត់តែអាត្មាទេអត់ស្លាប់រាប់លានអ្នកហើយមិនដឹងទៅឲ្យខ្មោចមួយណាដូច្នេះតើយើងដាក់ឲ្យចំថាខ្មោចតមុកកសបកសៅឬក៏ឲ្យថាជាបងប្អូនយើងជាញាតិការយើងសូមឲ្យទទួលឬក៏ទូទៅឲ្យតែញាតិទទួលហើយបើយើងអត់ទៅដូចអត់ប្រាប់លេខកូដអាចចូលប្រគេនហ្នឹងគេតដៃលោកហ្នឹងដូចដាក់លុយចូលហើយអត់ទៅឲ្យអ្នកស្លាប់ដូចប្រាប់លេខកូដអ្នកស្លាប់មកទទួលដូចជាទៅមកដកលុយអាហ្នឹងបានណាញោមហើយដល់អញ្ចឹងពំពិសាត្រឡប់មកវិញធ្វើម្ដងទៀតចូលប្រគេនខ្លួនឯងឧទ្ទិសខ្លួនឯងបានប្រែតទាំងនឹងទទួលបានសោយសម្បត្តិទឹកកើតជាមនុស្សកើតជាទេវតាឡើងព្រងព្រាតចាអញ្ចឹងហើយបានគេឲ្យតក្កណានុប្រទានហ្នឹងអាចារ្យចិត្តទៅហៅឲ្យកូនចៅម្ចាស់បុណ្យហ្នឹងមកចូលប្រគេនឧទ្ទិសហើយម្ចាស់បុណ្យខ្លះហៅភ្លាមចូលភ្លាមខ្លះអូយមិនមកទេតែខ្ញុំមិនបាច់ទេអត់ទាន់ដឹងខ្លួនទេហ្នឹងហើយអត់បានឧទ្ទិសអត់បានប្រគេនខ្លួនឯងអញ្ចឹងយើងត្រូវប្រគេនខ្លួនឯងហើយយើងឧទ្ទិសបើមិនចេះឧទ្ទិសថាតាមអាចារ្យទៅអាចារ្យវេក្នុងហ្នឹងមានពាក្យឧទ្ទិសហើយព្រោះតែមិនថាតាមអាចារ្យទេយកមកដាក់ឲ្យចិត្តតែនឹងអង្គុយស្ងៀមអត់មានឧទ្ទិសអត់មានអីប្រយ័ត្នថាអាចារ្យយកបុណ្យយើងអស់ណាអាចារ្យវត្តហ្នឹងគាត់មិនយកបុណ្យនេះអាចារ្យវត្តឯនោះទេយកបុណ្យគេយកគាត់យកថាអញ្ចេះ
แต่บอนhai con trai kia mình mau hai kia máu mưa máu tao đây cùn này cha mà mặt mà co chăn đó cái nào có phải nhặt tới đấy mới ta hai kia mau đấy mà đó đây anh thắc kịp nhiều kia sự nhẹ một nhẹ ca thì vô anh mà chỉ nuôi hai nè ta bậc kiến cùn môn chăn á đây là bậc kiến đấy quạt bậc kiến chỉ nuôi hai quạt sâu tiền sal nhom thưa hai bẹt con nàoทำไมtiền nhom sa cha từ phòn này na chun miệt đá bầy đá nhom mình miệt đá bầy đá này đi miệt đá bầy đá nhom này nhà chừng này lôi máu dục nhưng mà thưa chắc nhưng mà từ chun miệt đá bầy đá nhom mà chẳng tầm mình máu cha sốt mà này ấy miệt đá bầy đá nhom tầm mình này con à chẳng bây giờ máu chỉ tầm mà họp ta mà cha tới cha có bầy đá nhom dương có bầy đá nhom bị từng ngọc khni vậy hay bây thầm màu thì cha còn là phần riêng dương thế bây giờ mà sâu chỉ mùi tới quạt thà nó tham miệt đá bầy đá bao dương năng á hay bây giờ ngọt màu xóa cha miệt đá bầy đá quạt tầm rồi chẳng những ngày chừng này lôi năng bạc mà thà cha vô bón tại cha sốt nó còn chết vô thế cha sốt rồi nó nhôm nhân bút thập bò đã phát từng lại đó là chân tới ban lực langពីរឿងពំពិសានេះមាននៅក្នុងគម្ពីរបត្រៃ3ដកតាក់ទងជាមួយនឹងធម៌តិរោកតសោតដែលព្រះអង្គប្រពក្នុងកម្មវិធីបុណ្យនឹងពួកប្រែតរួចចាក់ទុកទោសបានជាពួកភិក្ខុសង្ឃសពថ្ងៃយកធម៌តិរោកនឹងមកសូត្រដែរនេះគឺពីទី1ធម្មបទទី2គឺពីបេតវត្ថុនិទានពីប្រែតដែលស្លាប់ទៅហើយមកបង្ហាញខ្លួនច្រើនណាស់ញោមមកបង្ហាញខ្លួនញោមដឹងថាហេតុអីបានរឿងថាមានប្រែតនិយាយដោយខ្លីបើយើងមិនជឿថាមានប្រែតទេអានឹងពិបាកនិយាយគ្នាទៅមកបើជឿថាមានប្រែតសិនអានឹងបានសំណុកប្រពុតអត់សំដែងទេណាពីដំបូងអត់សំដែងសោះថ្ងៃមួយមកកលៀនថែនឹងអត់ណែមកកលៀនថែនឹងការលែនថែចុះពីលើភ្នំកិច្ចកោតមកស្រាប់តែការលែនថែក្លែកឃើញមានស្អីមួយហោះទៅជើងឯនោះមានភ្លើងឆេះមានស្អីមួយមកត្បូងឯនេះមានសត្វដេញខំមានស្អីមួយនោះភ្លើងឆេះផងសត្វដេញខំផងហើយស្អីនេះសិតតែក្រងឆ្អឹងសុតហើយស្អីដែនលបៃមកនោះដូចជាក្រងឆ្អឹងផងដូចស្បែកដដប់ឆ្អឹងដូចលប៉ើកមកភ្លើងដេញឆេះពីក្រោយពេលមើលទៅដូចចម្លែកម្លេះសួរមកលៀនព្រះអង្គស្អីគេអស់ហ្នឹងស្អីគេហ្នឹងមកលៀនដឹងថាអាយ៉ាឃើញទេណាចឹងកុំមាត់ចាំទៅដល់កន្លែងព្រះចាំសួរដល់គេមានកម្មវិធីទៅជួបព្រះកិច្ចការហើយទៅគេរំលឹកព្រះអង្គកាលពីយើងចុះពីភ្នំកិច្ចកោតមកណាយើងឃើញស្អីគេហោះតែពេញមេឃអាខ្លះភ្លើងឆេះអាខ្លះសត្វល្អិតដេញចាប់ដេញខំរត់ប្រសិទ្ធប្រសាទហ្នឹងអាហ្នឹងស្អីគេបានប្រពុតដឹងអញ្ចឹងព្រះអង្គបំភ្លឺប្រាប់ថានោះសាវកឃើញហើយមនាលភិក្ខុទាំងឡាយនឹងគេហៅថាប្រែតតថាគតឃើញតាំងពីថ្ងៃត្រាស់ដឹងមកម្លេះប៉ុន្តែតថាគតមិនសំដែងព្រោះវាអត់មានសាស័យឃើញតែម្នាក់ឯងសំដែងតែម្នាក់ឯងគ្មានពីណាគេដឹងម្ល៉េះហើយរងចាំឲ្យសាវកទាំងអស់គ្នាឃើញសិនឥឡូវសាវកឃើញហើយអ្នកមានភ្នែកទឹកឃើញទាំងអស់គ្នាហើយបានព្រះអង្គសំដែងប្រាប់ប្រែតទាំងមានច្រើនប្រភេទហើយវាច្បាស់ណាស់ណែអាប្រែតមួយទៅខាងជើងចេះណែភ្លើងកំពុងចេះហ្នឹងវាដាក់តានោះនៅភូមិនោះមួយជីវិតអត់ធ្វើសោះលេងធ្វើតែអំពើបាបដែលលួចមាត់លួចជ្រូកគេរហូតហើយឥឡូវគាត់ស្លាប់ទៅគាត់កាត់ជាប្រែតនោះឈ្មោះតាចឹងហុយដាក់ចំទៀតណាជំនាន់នោះហើយអាមួយភ្លើងចេះទៅចេះនេះអាភ្លើងចេះទៅចេះមានសត្វដាតដេញខំហ្នឹងអានឹងយាយនោះនៅផ្ទះនៅនោះនៅភូមិនោះយាយនោះនិយាយតែដើមគេជាចោលគេដាក់ធនីគេគ្មានធ្វើបន់ធ្វើសាល់អីទេដល់គាត់កេងកັບរបស់គេផងឥឡូវកើតជាប្រែតនោះមួយនោះហើយអាប្រែតមួយទៅចេះទៅនោះអានោះតានោះឈ្មោះនោះនៅភូមិនោះអូរៀបរាប់ទៅច្បាស់តែងអូអស្ចារ្យណាស់ភិក្ខុសង្ឃដឹងព្រោះគេស្គាល់ទាំងអ្នកនៅរស់គេស្គាល់អ្នកស្លាប់មានន័យថាប្រែតហ្នឹងគេស្គាល់តាំងពីគាត់មិនទាន់ស្លាប់ម៉េះម្ល៉េះហើយបានជាជំនាន់នោះផ្សាយសាសនាក្រោយសាសនាព្រាហ្មណ៍នេះប៉ុន្តែមនុស្សជឿស្រុបលឿនណាស់ហើយម្យ៉ាងទៀតពួកប្រែតទាំងនោះបានដឹងតែព្រះអង្គត្រាស់ដឹងសម័យព្រះអង្គអញ្ចឹងផងងាយរួចខ្លួនមកបង្ហាញខ្លួនញឹកទៅហ្មងញោមមកបង្ហាញខ្លួនឲ្យឃើញញឹកទៅហ្មងបើសិនជាអ្នកខ្លះស្លាប់ទៅមករសិនមាននាងតេសានាងម៉ាត់តាប្តីប្រពន្ធណែមានប្តីមួយរួមគ្នាឆ្លោះគ្នារហូតដល់ជាគ្នាស្លាប់ទៅកើតជាប្រែតអត់ចំណីអាហារមកបង្ហាញខ្លួនសុំចំណីអាហារក៏មានហើយមានប្រែតខ្លះពួកម៉ាក់ជាមួយអ្នកចាំចំការឲ្យគេអត់មានកូនធ្វើបន់ឲ្យមកបង្ហាញខ្លួនដល់អ្នកចាំចំការជាពួកម៉ាក់នឹងឲ្យធ្វើបន់ឲ្យផងក៏មានពួកសម័យព្រះអង្គគង់នៅប្រែតមានងាយឆាប់ហើយដល់ឥឡូវនេះបើប្រែតមកបង្ហាញខ្លួនអត់បាននិយាយគ្នាទេញោមទាំងគេទាំងញោមក៏គាត់ជាដាក់មេផាយណាមកតែឃើញស្ទង់មកទៅហើយឯងនឹងតាណាទេលោកហើយនឹងនិយាយមិនកើតពីដើមជួបគ្នានិយាយគ្នាហ្មងសួរមកពីណាអញ្ចឹងបានប្រែតនោះមួយមកបង្ហាញខ្លួនដល់អាចិតសត្រូវសួរថាអូចុះមកពីណាទៅណាអ្នកប៊ូថាខ្ញុំមិនមែនអ្នកប៊ូទេខ្ញុំជាប្រែតហាស្អីគេប្រែតនឹងកំណើតនៅលើដីហ្នឹងជាកំណើតមួយដែលជាកំណើតពលឹងជាអតិសមានកាយនៅលើដីហ្នឹងនៅក្នុងមលិនបញ្ហារាប់4ប្រភេទនៅក្នុងបេតវត្ថុរាប់12ពួកនៅក្នុងសត្រាលបើកប្រែតរាប់36ពួកនៅក្នុងគម្ពីរបេតវត្ថុនៃបត្រៃបៃដករាប់លានពួកហ្មងរាប់លែងឈ្នះប្រែតណាប្រភេទច្រើនប្រភេទណាមានទាំងអសុរកាយទៀតដូច្នេះហើយបានថាខ្ញុំជាប្រែតហ្នឹងគឺជាមនុស្សដែលស្លាប់មកកើតហើយនៅលើដីនេះអត់បានទៅកើតជាមនុស្សទេវតាអត់ចំណីអាហារដើររកចំណីអាហារហ្នឹងគេហៅប្រែតអញ្ចឹងពាក្យថាប្រែតហ្នឹងឲ្យតែនរណាស្លាប់ទៅ
แต่การจิตทำไมอย่างนั้นจะหายแปรได้เป็นตอนดังทะเลาะเราไอ้เนี่ยลาคนละอเตอไปเลยทำเปตะให้จะลุกแต่น่ะขยมดาวโรโกนน่ะปลัวตรอบสมบัติขยมคอมโรประมาณขยมสลับเมาส์ขมิ้นโยเมาส์ในเรือโกนต่างอ๋อให้เลยแต่โรโกนไก่โรโกนที่เอาหอบโรเคยยังอดเคยพ้องกิโดเตียบัดให้กิเลยในเตียนั่งให้กิตเนอหรือตนั่งท่านตเนอสะออนตะกะวันเตียนโกให้จังลุกกันทำไมขยมกัดตามโรโกนในนางเตียนปลัวตรอบสมบัติขยมในเรือโกนต่างอ๋อเบิกขยมมันเตอโรที่มันดังทางไงนาบันเจนโรที่กำนัดนั่งที่จังโยมเมื่อไงได้โดเตียอดสดมนปราบเปยืนสับทั้งไงเบิดโดเตียหลังเตียไม่สดมนปรับโดนตายดังพองให้โดนตาก็ชนะมาเตียกอดใดกอดจ้านังดอลไปยืนลุบัดตื้อกอดมารอเตียนังเมียนในน้าอดคืนจังไปยืนโดเตียไอสดมนปรับเอาโดนตาดังพองทำไมกอดมารอแต่ประหยัดกายแค่คำโยมนะไปยืนแต่เป็นโบราณในนาไอ้นะให้ดอลไปแปรนังยัยจังตื้ออาชีพสตรีกูประดามท่าลูกตะโรโกนจ้ารอคืนก็ได้มันคืนก็ได้ลูกตะตะลบมาวิ่งมาบังหันคล้วนมาดองเตียขยมเมียนสำนวนชราจงซัวปัญหาแต่ปัญหาบัดสมาลแต่เป็นตื่นเฮ้ยแปรนั้นก็ดาวเล็กเวียลโจลเปรย์เล็กเปรย์โจลเวียลดาวโรโกนมันเคยซ้อใบกำนัดดาวโรตามวอดแน่ดาวโรตามวอดแต่วอดนี่มันเคยแต่วอดนู่นมันเคยวอดนี่มันเคยวอดนู่นมันเคยมันดังจีโกนเลยนาดินึกเคยดาวโรตามเตี้ยคือโลโกนเธอบอนไอ้ดาวโรตามโรงบอลดาวโรตามโรงบอลเอาแต่เคยกี่เธอบอลแต่นะตื่นแต่น้องตื่นไปภูมิมวยตื่นภูมิมวยจะทำไปตื่นรอบแขสราบแต่ใจดอนตรบเตียโกนขืนเตียทุ่มเตี้ยเฮ้ยจำไงที่เธอบอลเตี้ยโอ้พี่ยิวเกมเอาลังรบเลยรบวันเนี่ยปัจเจเฮงอ๋อจ้าดาวโรโกนสราบแต่จูบโกนแมนจำไงโกนเธอบอลเตี้ยเอ้ยแปดในสำนางนะมาโรโกนเคยไงโยมอยบอลเกยสบายก็กรึกก็เครื่อยนะเสียบแต่ยกเตยจับบอลแปดก็ยมนะมั้งแต่ไม่บันก็ยมโกนเกดดูศาสนาบาดได้โกนเกโจนลัทธิดอยตีได้เกเมียนตัวสนะเซงได้จบไปเธอบอลน้องเกจบเลี้ยงชิงอันหมดตะเคียนเกน้องเกเมียนบ้านเอาตื่นมาไอ้แม่ไอ้นั่งออกประมาณกระตันพอน้องมาโดยจะให้แม่ขมอยแม่เมียนบ้านไอ้ชิงอันแต่หมดตะเคียนเกอะไรก็เตยเอาให้ขมอยแม่ยมแต่ได้ปวดแต่เตะเมาไปเรียบรอบอ่านย้อยอันโปรสินจำโกนตั้งไปสอบขมอยระหดสอซอริทำมันเนียนใจเวตกอ้อยเบียร์แล้วดอลอันความมาโรเวตมันมัดวิมอ้อยอันห้องเตยเป็นปวดแต่เตะคนนึกดอลลาร์ชิดสไตร์พระดำโอ้แต่โรสตัดสันบ้านตึกปรับดอลลาร์ชิดสไตร์ก็ลือจังตึกก็ถอยบอลเอาจังถอยบอลตึกเอาจังอ๋อแปรนาได้ขมิ้นยิดถอยเอาจังอ๋อจังบ้านปริเชียดักนอมถอยนั่งอ่ะจังปมบิซาก็ดักนอมไปจนถอยชิดสไตร์ก็ดักนอมถอยจังได้บ้านชิดสไตร์ขมายยังดักนอมถอยจังได้แต่ไม่ตึกแต่เอายิดแต่เอาแปรนานาทาอดเมนกลใจเอายังไม่กันได้จังเมียนมาปังหานคลุนจังไอ้เมียนแปรขมายก็เมียนได้เมียนแปรขมายมวยโนสะอาดอายุใบดอกสะอาดเชียงกันมาเราละเปลจังตื้อตานั้นกอดบอดเตดาวโรซีจิมนวลกอดลวทัวจิงเอทัวปกี้ทัวกระเชงทัวละไอยกแต่นัดได้แต่นั่งสระปัตได้จอมาปรีขมาวมวยปลุกกิทำเมาขมาวจันโรซีแซ่บแต่มันดังใสที่จันมาซอสก้องปีมกเมามูลเมาตานั้นก็ทักเนี่ยนายจะใส่ฮะชิขมอยเปรียจงลองประหลาดขยมแม่เนี่ยเนียงทันลกตาสกอลขยมไม่อดขยมชิโมเซรนี่เนื้อสระภูมิชิโมยตาได้นะตานึกจ่าเซรนี่โอ้เนียงนั่งสลับเมาปีใบชนะมาปันแต่เนียงนั่งการในรัวยีปีเจแต่ยีเจแต่ตาเจตาจ้าเจแต่ประซองอดได้เพื่อบอลให้สัตว์สดเอายีตานั่งทาสัตว์ปุ่นหลังเงือปุ่นหลังงงแต่เชื่อใส่อาจจะเนื้อจักกำเริบเมียนเทวดาเมียนปันเมียนแปดเมียนพรมใส่กิจตะกะกิจตะเบาแต่กรมแต่เชื่ออัดปัญญาเยตาเอาทั้งหลงงงสดเอาเยตาไงโจลมาวัดขนมเป่าสดไงสละเยกับพงเธอจิงหันกับพงเรียบจอมประเคนประซองหายใจมาในมาประเคนประซองไอ้ยบอลเกดเยไอ้ยอนั่งเช่าเนอเชื่อไอ้ลูกซองนั่งสดเอาเยตามาสปกมกเทียดจ่าในการมาอัดเมียนเรียนไปในบัตรทอกลุนไอ้ที่มาสดเอาเยแง่นะกรมแต่สดรอกิจนาเธอตั้งเยเงี้ยมาถอยบอลนะเนียงน้องดาวตึกเตี้ยบานประมาณไงจอลโกสลับประดาหลับไปตั้งเขมรเจ้ามาได้ให้จังได้ตาตันเคยเนียงนั่งมาการหัวใจอันตะการินาลูกตายการเป็นเนื้อเชื่อมนุษย์ขยมประมาทการเปลี่ยนเชียจ้าเชียประซองมือเงยเกยไออะไรนี่มาการจีบแรดอดจำในฮารงตกลมบะเมียนกำเปียมันนายตึกยาบานลูกตาประดำตะปรับไม้ขยมพองปรับอะไรขยมกอบเมีย
buồn san cả bạn nát krom kre cái lạnh khiêm đê cho ở quạt cài miệng nâng mau bành chỉ pi tục ở quạt chai việc làm mà chừng này thứ bọn này nhom phong bởi quạt mình thứ bọn này nhom thì mình đang ngày khai cho năm nát khiêm tranh rồi đi cầm nát đang thì lục ta complete ná chăm ta prap oi vậy khi ta bạn này ta bắt mau bên từ ta mới tới định bật hỏi cô nòng kia riệp chóm rồi cái lạnh sầm ran để nên nông mà dục từ thằng má chơi tại ngó ta on nó chơi tại đây lụa đá nè thằng má ta khơi bạn này sport mà dục này không lụa rồi coi chăm tao mà không coi chăm cái màu tiết bàn gì cái này vậyไอ้ตาnó nhẹ lắc bỏ tê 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 chắc tại đó là về mà đó một tiền niềng nó chụp rút máu hao dây ô dây xem chụp con cho anh dây nó có bông tại chư đây từ tu phôi ngược láng bằng phôi đôi phôi nói stupid lừa cái mà hả ấy na con như mày na hả ấy chụp con ấy na con như mày na no ấy bày không mau cho bằng hai luôn mà plét hay mày tưกอดหาการจีบแปรอดจำนายากอดนั่งกอบเมียบุญสันกับปนักกรมเกรกไหลกอดได้จ้ะเท่าใหญ่ไอ้นั่งกายมาถึงบอลในกอดเบอร์มันทัวร์ที่กอดดังเมียนไงนะเจนมองการเป็นยังนะยัยนั่งลื่นจังเปียญาจอบจีมอจีกรมเกรมั่งจีกายบานเมียอย่ามองเมียนโอ้เมียมันก็จอบทมกันเมียสนอโกนตึกในมัดโกนหน่อยโกนจองเมียนโกนจองบ้านโกนจองเมียนก็แต่พิโรซี่ปันโกนอดเชื้อบอลซออะไรวิตรอบสมบัติวิเมียนแม่นายโกนจองเมียนบ้านคือวิเมียนแม่นายปันโกนใจตรอบหนึ่งบ้านตอนละโกนเธอบอลพ้องเอาบอลไทยอาซาชีวิตโกนหน่อยรั่วตอนละโกนรั่วปันโกนใจตรอบหนึ่งบ้านตอนละเป็นโกนซอมแต่ตรอบมายางอดซอมบอลเคยได้ตรอบในเมียนปันโกนออกบอลบาทจังมาไปก้นอดซอมบอลแกเอาเธอบอลพิกเมงซอมบอลไปได้ไอ้มันซอมเนี่ยเลยออกบอลมนจังนั่งเคยได้ก้นออกบอลในปันก้นในตรอบมันบัดเนี่ยปันได้ก้นออกบอลมันอาจใจตรอบหนึ่งบานเนี่ยบ่ายจังโยมประหยัดได้นะโยมนั่นซอมตรอบห้องซอมบอลห้องบานรุ่นในใจตรอบนั่งมันไอ้ที่ก้นจำแม่เธอบอลเอายัยนั่งก็เธอบอลเอาเธอบอลรวยตึ้งยังนั่งก็บ้านตึกการทานซัวเตปดายัยนั่งคอมราซาซาลตีนในตึกการที่เตปดาจูบเนียนเลยน้องหมาโยในทานซัวน้องเธอในคอมแต่เลิกลางไปแม่ช่วยที่ก็ไม่โกนนั่งยาพันนั่นยังไม่แค่นั้นสนางก็เจ็บแม่เนยเบอร์แม่เอเตะเติมบอลปัดให้ปันนาช่วยนะจังบ้านไปเมียนเรื่องมันแต่ปนังเทมันได้อยู่ประบอบเปรียสไรบอสปิจิตมนการเจ็บแผลกับบ้านรุ่ยปีกำนัดแผลโดยซาเปรียสไรบอสเวอร์เตอร์มันได้ปีระบอบปีโคเป่าตะบาตั้งมาได้ตั้งปกตั้งบองได้กัดกาลโกนเจ้าให้ตะทวงเปิดบาดกาลจีแปรออกมาปุยที่บำพดบ้านปีเขาเป่าตะบาดนั่นทวงเอาคลอยมาปีบังหานคล้วนโยบังหานคล้วนในคืนซอมมองซอมตรองปีเขานั่นก็ทวงบอลมาตื่นแต่เอาบ้านมาได้ยาปกนั่งบองรุ่ยปีกำนัดแปรตะการทานซัวมาได้ระบอบสุบันปกระบอบสุบันกาลจีแปรก็บ้านรุ่ยตะการทานซัวโดยในให้บ้านจีนขนมกัมปีไปตะวันเท่าพิหาสัตว์ประมวยเมียนเตียนแปรจีชราได้มาบังหานคล้วนขนมสมัยนู้บ้านลุกเลิกลางทางเก้าเลยยามาทวงตำนามาปีประกราบสตรูมาดอลคืนมนุษย์จิมไลดาวขนมสมดเมาตูลกาตะใบปริงเกิมเมาตั้งกอลยามาสูดใส่เกนังใส่เกไอ้นทักขย่อมสมใบหอบพองเคลียนนะจังลูกโยบายโยสตรูหอบโยอดบานลูกตึกดาวลูกตึกแช่สมเขาอาเลี้ยพองละเงียนนะค่อยๆเอาตึกแช่กันบานบันยัยค่ะขย่อมคือจีบแปรปิจิตมนกอดจินเนี่ยดาวบันสัตว์มาจีวิตปันกอดแช่บานสัตว์โยมาใจเขมงดองไงมวยบันยอดบานกัดกาตะใบปริงโยมาใจเขมงดอลกอดเพื่อตำนาตามเพลสมดนั่งชอลโกสลับได้การจีแปรหนึ่งสมดนั่งเอาแต่เมียนตุกเมียนสปืนนาม้ากอดแต่บังหานคล้วนสมปลายเก็บปันมันได้แช่บานโปรแกรมมันดังวิธีเอาแต่ยอมบานเอาแต่ยอมบานมันละหายก็จะตัดดาวตูหลักกาตะใบปริงนั่งเถอะก็สลับแต่ปรับทาเบอร์ลูกเอาขยมจังขยมตัวมันบานเป็นลูกเมียนแต่เพลิงเจ้ลูกรอนเนี่ยเมียนซัลจูนตัวเนี่ยเมียนซัลเมียนประซองจีดำเขาจะตื่นมาขยมตัวบ้านให้นั่งตัวเนี่ยเมียนซัลเลยนะประซองเลยนะกระดาษสมดเจ้านั่งสมดอัดเมียนนะโรคน้องตุกนั่งตั้งสลับแต่เคยบรอมันเนี่ยการซัลปรำเมียนบรอไอ้เนี่ยเมียนซัลจังจูนตัวบรอไอ้จูนบายจูนสปอตข่าวไอ้นั่งให้สมดตื่นแต่เอาแปรตั้งแต่ขณีโรจาตกอะไรตัวตื่นอะไรแต่จูนเยี่ยจอนยี่ลังเงี้ยตัวเนี่ยใครแต่จิเตปราบัดใครที่เตะบอลเมียนรูปชมลุมปอลอวิสัยเงียมาออกคนนายขยมบานตัวลายบานจำนายยาหาตับหายขยมบานเป็นเลี้ยบแปะตับขยมเมียนรูปเจเตวดาขยมตะสาวสมบัติตับขยมออกคนโลกได้บานช่วยขยมหายสมโลกช่วยดอลแปรดอตีได้ขยมตอนบานตัวพอลบอลเอาปรับคนใจเกเธอบอลเอาพองอันนั้นบานเกาเลยยามัดลบมาดอลเวียงโยเรื่องนั่งมาฉิมเรียบดอลประบาดเปิมบิซาทวายดอลประบาดเปิมบิซาเอาเต้กบประกาศประชิดจนรัตเมียนกำลังเธอบอลเอาแปรดนั่งนะโยมนะนี่กัมปีเป็นตะวันตกเชียงกัมปีตีปีไอ้กัมปีตีใบยี่ปีสตราวิจิตโทนั่งยี่ปีโลกเนี่ยเมียนรัตโดยเชียเปรียเมียนลายไทยประโมกเลียนไทยประโอปกฏไทยโลกเมียนในตับตะเชียตับตื้อโลกบานเคยพวกแปรดนั่งอดจนายาฮาป
ពួកនឹងក៏បានផ្ដាំតាមលោកឲ្យប្រាប់ដល់កូនចៅឲ្យធ្វើបន់ឲ្យផងបានលោកមកសម្ដែងប្រាប់ឲ្យធ្វើបន់ឲ្យម៉ែឪផងញាតិខ្លះកើតជាប្រែតឯចំណែកសត្រាអានិសង្ឃបិណ្ឌគឺសម្ដៅទៅលើធម៌កតញ្ញូអនាថបណ្ឌកសេដ្ឋីចូលទទួលសួរព្រះពុទ្ធថាព្រះអង្គហើយពួកយើងខ្ញុំស្រឡាញ់ម៉ែស្រឡាញ់ឪពេលដែលគាត់ស្លាប់ទៅតើយើងខ្ញុំជាកូនចៅបដិបត្តិយ៉ាងណាបានព្រះអង្គថាឲ្យរៀបចំបោសសម្អាតទីវត្តទីអារាមទៅរៀបចំផ្កាភ្ញីទានធូបគ្រឿងសក្ការៈរៀបចំបាយបិណ្ឌបាយបិទត្បូងចង្ហាន់បង្អែមចំអាតហើយវេដាបាំងស្គលទិសជូនទៅម៉ែឪនោះញាតិនោះនឹងទទួលបានហើយយើងជាកូនល្អនឹងបានផលមកខ្លួនឯងផងបើម៉ែឪកើតក្នុងទីខ្ពង់ខ្ពស់គាត់នឹងបានរឹតទៅខ្ពង់ខ្ពស់ហើយបើគាត់បានទីថោកទាបគាត់នឹងបានទៅទីខ្ពង់ខ្ពស់ទៀតហើយបើខ្ពស់ហើយរឹតទៅខ្ពស់ឡើងហើយបើគាត់មិនបានទទួលទេគាត់មកកើតជាមនុស្សអីអស់ហើយក៏ប៉ុននឹងបានមកខ្លួនយើងអ្នកធ្វើដែរបានជាយើងនាំគ្នាប្រពតាមនឹងជាលក្ខណៈកតញ្ញូនេះតាមគម្ពីរសត្រាអានិសង្ឃបិណ្ឌខ្ញុំមើលឃើញដែរនឹងហើយបានជាកើតជាប្រវត្តិបនប្រជុំបិណ្ឌនឹងនិយាយពីរឿងស្ដេចដឹកនាំអញ្ចឹងនឹកឃើញស្ដេចមួយអង្គទៀតខ្ញុំស្ដាប់អីអត់តែបើមិនស្ដាប់ចប់តែប៉ុណ្ណឹងចេះមើលមកបបាត់បង្កលិកៈមកពីច្បាំងលើកតបមកពីច្បាំងមកដល់តាមផ្លូវស្រាប់តែឃើញផ្លូវចម្លែកអាម៉ាតផ្លូវនេះចម្លែកណាស់យើងមិនដែលស្គាល់សោះបើអញ្ចឹងយើងដើរតាមផ្លូវហ្នឹងអាម៉ាតថាព្រះអង្គតិចមានខ្យល់លហើយមិនដែលឃើញទេព្រះអង្គយើងមុខទាំងវិញផ្លូវព្រះអង្គដើមឈើធំមួយអត់តោះទៅចូលជ្រកក្នុងដើមឈើធំហ្នឹងអង្គុយបើសិនជាមានទឹកផឹកអីល្អណាស្រែកទឹកនិយាយតែប៉ុណ្ណឹងងាកមកទឹកចេញមកផ្លែតមានផ្ដាល់ទឹកមានក្អមទឹកហីមកពីណាចេះកាន់លើកមើលទឹកមែនយកមកក្រេបមើលផឹកបាននាំតាហ៊ានមកកងពលផឹកទឹកហ្នឹងផឹកហើយអង្គុយគេនឹកឃើញហេខ្យល់តសៀកដើមឈើមកលុបចេះបើមានបាយហូបប្រហែលឆ្ងាញ់ណាគាត់ណាថាប៉ុណ្ណេះចេញបាយមកពេញហ្នឹងទាំងអស់ហេមានបាយមានមកហូបយកមកហាត់យកមកកាន់មើលហូបកើតនាំគ្នាហូបបាយហ្នឹងហូបហើយឆ្អែតស្ដាច់អង្គុយគិតស្អីណាមកពីណាមកណាអ្នកដាក់លោកអើយលោកជាស្អីជាខ្មោចជាទេវតាជាប្រែតជានរកជាអ្នកមានឫទ្ធិជាអ្នកតាឬក៏ជាស្អីសុំឲ្យឃើញបង្ហាញខ្លួនឲ្យឃើញផងមកមើលជារបស់ណាដាក់ហ្នឹងសុំបង្ហាញមកស្រាប់តែចេញមកថ្លល់ពីមុខហ្នឹងមកជាមនុស្សស្រីឲ្យស្អាតលឹងស្អាតដល់ពេលស្អាតចឹងទៅថាខ្ញុំជារបស់ខ្ញុំហើយចុះអ្នកជាស្អីទៅខ្ញុំពីមុនជាមនុស្សអ្នកស្រុកភូមិនេះខ្ញុំបានធ្វើអំពើបាបផ្សេងអត់មានសិលអត់មានទានអីទេខ្ញុំស្លាប់មកកើតជាប្រែតអត់ចំណីអាហារខ្ញុំមានកូនស្រីមួយឈ្មោះនាងឧត្តរាកូនស្រីនោះទៅដើរតាមយាយស្រាប់តែចេះស្ដាប់ធម៌ហើយគេយល់បុណ្យគេយល់បាបគេចូលប្រគេនប្រសង់គេបោសមាតវត្តគេលាងចានឆ្នាំងគេជួយបង្រើភ្ញៀវក្នុងកម្មវិធីបុណ្យគេឧទ្ទិសផលបុណ្យនោះមកឲ្យម្ដាយគេសមាទានសិលគេឧទ្ទិសផលបុណ្យមកឲ្យម្ដាយគេសំលុយកាក់បានគេធ្វើបុណ្យខ្លួនគេនោះឧទ្ទិសមកឲ្យម្ដាយស្រាប់តែខ្ញុំកំពុងតែកើតជាកំណើតប្រែតទទួលផលបុណ្យពីកូនមកបានជារបស់ទឹកនៅខ្លួនហើយបានជារបស់ទឹកទៅខ្ញុំមានរិទ្ធដូចជាទេវតាកំពុងអាសារិទ្ធខ្ញុំហោះលេងហោះពីដើមឈើនេះទៅដើមឈើនោះហោះពីដើមឈើនោះទៅកពូលភ្នំហោះពីកពូលភ្នំបតាទៅរមមាត់សមុទ្រហោះពីមាត់សមុទ្របតាពីលើចុងព្រៃមកមើលទេសភាពលេងស្រាប់តែឃើញលោកកំពុងដើរកាត់ព្រៃមកខ្ញុំសាកបុណ្យខ្ញុំមើលខ្ញុំនិមិត្តឲ្យចេញផ្លូវស្រាប់តែចេញមែនលោកដើរលើផ្លូវខ្ញុំនិមិត្តឲ្យចេញដើមឈើធំមួយបុណ្យខ្ញុំដែលកូនធ្វើទៅមកហ្នឹងវាចេញទៅជាដើមឈើលោកចូលជ្រកដើមឈើហ្នឹងខ្ញុំហោះចុះហោះឡើងមើលលោកស្រាប់តែលោកថាចង់ហូបទឹកខ្ញុំនិមិត្តឲ្យចេញជាទឹកលោកហូបទឹកខ្ញុំអស់ឆ្អែតមិនតិចលោកថាចង់ហូបបាយខ្ញុំនិមិត្តឲ្យចេញជាបាយទៀតឥឡូវលោកហូបបាយឆ្អែតស្រាប់តែលោកចង់ឃើញខ្លួនខ្ញុំនិមិត្តឲ្យឃើញខ្លួនខ្ញុំទៀតឥឡូវឃើញហើយខ្ញុំនិមិត្តឲ្យឃើញអស់ហើយរបស់ដែលខ្ញុំនិមិត្តបាននេះរិទ្ធអំណាចនេះឈ្មោះថាបុណ្យជារបស់ទឹកបុណ្យនេះបានពីណាបានពីកូនខ្ញុំមកទិសមកចឹងបានខ្ញុំត្រេកអរណាស់កូនខ្ញុំមកទិសបុណ្យមកបានខ្ញុំរួចចាក់ទុកខ្ញុំទៅសោយសម្បត្តិទៅប៉ាខ្ញុំលាលោកហើយស្ដាយថាអត់ទេថ្វាយអង្គមពឹបនាំកងពលទាំងអស់ថ្វាយអង្គមទេវតាកាន់សិលទាំងអស់គ្នាយើងឃើញភ្នែកច្បាស់ហើយឥឡូវនេះទេវតាមកបង្ហាញខ្លួនបង្ហាញឲ្យឃើញតាំងពីចំណីអាហារពីទឹកពីអីឃើញអស់ហើយពួកយើងកាន់សិលទាំងអស់គ្នានាំកងពលកាន់សិលហើយទៅក៏គោរពទេវតាទៅដល់ផ្ទះក៏ប្រាប់ញាតិកាប្រជាជនថាបុណ្យធ្វើទៅឲ្យឪពុកម្ដាយបានទទួលមែនព្រោះមានឪពុកម្ដាយខ្លះមកបង្ហាញខ្លួនឲ្យឃើញមែនអញ្ចឹងបានជាកម្លាំងចិត្តជំរុញឲ្យធ្វើបុណ្យនេះកាន់តែខ្លាំងបានកពីខ្លះគេទៅសេថាបន្ទាប់ពីប្របាទបំពិសាធ្វើបុណ្យកាន់ប៉ុន្មានតាណាអ្នកធ្វើបន្តទៀតគេឆ្លើយថានាងឧត្តរាអ្នកធ្វើបន្តទៀតពីព្រោះនាងឧត្តរាអ្នកផ្ដើមឲ្យមនុស្សនឹងជ្រះថ្លាធ្វើអញ្ចឹងបានញោមញាតិនាំនេះធ្វើទល់សពថ្ងៃហ្នឹង
ចឹងសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់អតីតបច្ច័យអធិការវត្តគ្រប់ព្រះអង្គដែលលោកទទួលនិច្ចធម្មទៅសូមឲ្យបានទទួលថាមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមឧទ្ទិសកុសលផលបុណ្យដល់អតីតអាចារ្យគណៈកម្មការនិងពុទ្ធបរិស័ទចំណុះជើងវត្តជីវ័នគ្រប់នៅជើងវត្តជីវ័នគ្រប់ចំនួនទាំងអស់សូមឲ្យបានទទួលថាមនុញ្ញផលកុសលផលបុណ្យសោយសម្បត្តិទឹកតាមប្រាថ្នាសូមឧទ្ទិសកុសលផលបុណ្យឲ្យបានដល់ញាតិរបស់ញោមញាតិទាំងអស់គ្នាបុព្វការីជនខ្មោចមុនខ្មោចក្រោយ100ជាន់1000ជួរ1000តម្រួតតាទូចទូតតាដេយលាដូនតាម៉ាកងចិត្តចែសោហាទាអ៊ីពេកកងសោអែនអានអឹមសឹមខ្មោចមុនខ្មោចក្រោយ100ជាន់100ជាតិរវិតកំណើតទៅកើតទីណាក៏សូមឲ្យមកទទួលកុសលផលបុណ្យនេះសោយសម្បត្តិទឹកតាមប្រាថ្នាសូមទេវតាអនុមោទនាកុសលផលបុណ្យនេះផងនាំតំណែងទៅប្រាប់ដល់ញាតិកាសាលហិតទាំងនោះឲ្យទទួលកុសលផលបុណ្យផងហើយសូមទេវតាអនុមោទនាកុសលផលបុណ្យផងហើយថែអាសាការពារញោមទាំងអស់គ្នាសូមទេវតាជួយថតរូបញោមញាតិទាំងអស់គ្នានឹងចាឈ្មោះចូលក្រាំងមាសក្រាំងប្រាក់ដាក់ផ្ញើជូនទៅសកៈទេវរាជស្ដេចទេវតាឲ្យរៀបចំទីកន្លែងវិមានឋានរងចាំទទួលថែរក្សាការពារញោមព្រមទាំងចាត់ចែងកូនចៅនីតិហេតុចុះមកតាមយាមកម្មថែរក្សាការពារញោមទាំងអស់គ្នាប្រគុណម្ចាស់គ្រប់ព្រះអង្គឲ្យបានសេចក្តីសុខចម្រុងចម្រើនបើញោមញាតិរទទួលទានចេតមានចេតបានកើតការវាគុំទៅចិត្តជុំសម្បត្តិស្ដុកស្ដំសម្បូរហេកំឲ្យស្គាល់ក្រតោកយ៉ាលំបាក់វេទនាកំព្រាកំសត់ព្រាត់ប្រាស់នារីចាស់ចោលបងប្អូនកូនចៅញាតិសន្តានប្តីស្អីអ្វីឡើយទៅទីកន្លែងណាបានសុខបានសុខភាពគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កាន់គេតម្លឹងយុគេតម្លឹងស័កជីវិតមានន័យជោគជ័យគ្រប់ភារកិច្ចហើយសូមឲ្យញោមញាតិទាំងអស់គ្នាកុំឲ្យមានមាកុំឲ្យមានទាកុំឲ្យមានសត្រូវទាំង8ផ្លូវទាំង8ទិសសត្រូវមកពីមុខរលងសត្រូវមកពីក្នុងក៏រសាយសត្រូវណាប៉ុនប៉ងចងមើងងាយคลายមកជាមិត្តរបស់ណានៅឆ្ងាយស្រាប់តែคลายមកចិត្តរបស់ណាមិនបានជាគិតស្រាប់តែកើតឡើងឯងសំតាមសេចក្តីប្រាថ្នាកុំឲ្យមានគេជាណែននិន្ទាឈ្នានីគំនុំគុំគុនព្យាបាទបៀតបៀនចាក់ចុចអុចអាបណ្ដាតដុតពលរុលពុតចាក់ដតចាត់ប្រកួតប្រកាន់មួតប្រកាច់មើលងាយច្មោះលក់លុយឌឺដងឌៀមតាមផ្ទឹងតលផ្ចាំចាន់ល្បីឡើយឲ្យបានសុខឲ្យបានសบายទាំងអ្នកម្ចាស់វេនទាំងអ្នកមកចូលចាក់មាក់ផលទាំងសន្តិសុខសម្ដាប់ធ្នាប់ទាំងអ្នកមានជីនេះដឹកយាយដឹកតាទាំងអ្នករៀបចំគិនធូបបាយសៃបរិយមលូស្លាអ្នកចំរៀបចំថតរូបថតវីដេអូអ្នកបើកមីក្រូអ្នកបើកថងបាសអ្នកជួយបោះអ្នកជួយសមាតលាងចានលាងឆ្នាំងលាងប៉ាន់លាងពេញអ្នកចិត្តបន្លែផ្លែឈើអ្នកខ្វល់ខ្វាយក្នុងកម្មវិធីបុណ្យអ្នកជួយសូត្រជួយស្មូតជួយសូត្របារាជួយដាស់ទឿនក្រានរំលឹកយាយក្រានរំលឹកតាជួយក្រានអាសនៈប្រសងទាំងអសូមឲ្យបានសុខឲ្យបានចម្រើនប្រាថ្នាអវយនាធ្វើមាត់អិចអុចអុចរៀងខ្លួនដែលអាត្មាមិនដឹងទេនោះក៏សូមឲ្យបានសម្រេចដោយសេចក្តីប្រាថ្នាម្យ៉ាងទៀតសូមបិណ្ឌបាតញោមញាតិទាំងអស់គ្នាកុំឲ្យឈឺអីសូមកុំឲ្យមានជំងឺមានហើយសូមឲ្យជាសះស្បើយអាយុវែងកុំឲ្យវែងវាន់ដោយសេចក្តីប្រាថ្នាញោមញាតិមានបំណងពងប្រាថ្នាយ៉ាងណាឲ្យសម្រេចដោយគោលបំណងការសម្ដែងសន្មតថាចប់តែប៉ុណ្ណេះឯងអេវ៉ាន់